កំពុងសមត្ថកិច្ចរដ្ឋាភិបាលចុះឆែកឆេរលំនៅឋានរបស់អុកញ៉ាកុងក្រឹងក្រោយចាប់ខ្លួនពាក់ព័ន្ធបទល្មើសព្រៃឈើគណៈបក្សសង្គ្រោះជាតិបានកំណត់យកថ្ងៃទី9ខែវិច្ឆិកាជាថ្ងៃត្រឡប់ចូលប្រទេសវិញរបស់លោកសំរងស៊ីនៅឋានដឹកនាំរបស់ខ្លួនសមត្ថកិច្ចកម្ពុជានឹងបញ្ជូនជនជាតិចិនជាង100នាក់ទៅប្រទេសដើមវិញក្រោយចាប់ខ្លួនពាក់ព័ន្ធបទល្មើសចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតគណៈកម្មការមូលបត្រកម្ពុជាបានក្រើនរំលឹកពលរដ្ឋឲ្យប្រុងប្រយ័ត្នចំពោះបុគ្គលនិងក្រុមហ៊ុនបោកប្រាស់ចិនវិវក់និងវិបត្តិនៅហុងកុងដោយចោទអង់គ្លេសនិងអាមេរិកថាជាអ្នកនៅពីក្រោយបាតុកររួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពុស្ដាកំពុងគណៈកម្មការជាតិដើម្បីទប់ស្កាត់និងបក្រាបបទល្មើសធនធានធម្មជាតិនៅថ្ងៃនេះបានចុះឆែកឆេរលំនៅឋានរបស់លោកអុកញ៉ាកុងក្រឹងនៅស្រុកស្នួលខេត្តក្រចេះការចុះឆែកឆេរផ្ទះរបស់អុកញ៉ាល្បីល្បាញរឿងរកស៊ីឈើរូបនេះក្រោយពេលអុកញ៉ារូបនេះនិងបុគ្គលម្នាក់ទៀតឈ្មោះម៉ាត់ណាសៀតដែលគេដឹងថាត្រូវជាកូនប្រសាររបស់លោកកុងក្រឹងត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីល្ងាចមិញពាក់ព័ន្ធបទល្មើសរកស៊ីឈើនិងជួញដូរឈើទៅប្រទេសវៀតណាមអុកញ៉ាកុងក្រឹងមានលំនៅនៅក្នុងភូមិដីច្រាបថ្មីឃុំពីធ្នូស្រុកស្នួលខេត្តក្រចេះនិងជាម្ចាស់រោងចក្រសិប្បកម្មឈើឈ្មោះម៉ាត់ណាសៀតនេះជាអុកញ៉ាទី2ហើយដែលត្រូវបានកម្លាំងគណៈកម្មការជាតិចាប់ខ្លួនពាក់ព័ន្ធបទល្មើសព្រៃឈើបន្ទាប់ពីអុកញ៉ាទី1គឺលោកសឹងសំអុលដែលជាជនល្បីល្បាញខាងរកស៊ីឈើនៅភូមិភាគឥសានត្រូវបានសមត្ថកិច្ចចាប់ខ្លួនហើយតុលាការខេត្តមណ្ឌលគិរីក៏បានសម្រេចឃុំខ្លួនអុកញ៉ារូបនេះនឹងប៉ាក់ពួកកាលពីថ្ងៃទី12ខែកក្កដាពាក់ព័ន្ធទៅនឹងបទល្មើសព្រៃឈើផងដែរក្រៅពីអុកញ៉ាទាំងពីររូបនេះសកម្មជនបរិស្ថានធ្លាប់បានជំរុញឲ្យគណៈកម្មការជាតិរបស់លោកសៅសុខាត្រូវធ្វើការស៊ើបអង្កេតទៅលើមន្ត្រីអុកញ៉ាកំឡុងប្រដាប់អាវុធនិងអាជ្ញាធរជាច្រើនទៀតត្បិតករណីរោគស៊ីឈើកើតឡើងកន្លងមកធ្វើឡើងជាប្រព័ន្ធនិងពុករលួយជាប្រព័ន្ធទៀតផងកាលពីថ្ងៃពុធសប្តាហ៍នេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានលើកឡើងដោយជំរុញទៅក្រសួងពាក់ព័ន្ធឲ្យចាត់វិធានការបង្កទ្រព្យសម្បត្តិឧក្រិដ្ឋជនពាក់ព័ន្ធនឹងបទល្មើសព្រៃឈើឲ្យចាត់ការជួញដូរគ្រឿងញៀននិងការជួញដូរមនុស្សព្រមទាំងបទល្មើសលាងលុយក៏ខ្វក់ជាដើមដើម្បីធ្វើការទប់ស្កាត់បទល្មើសទាំងនេះឲ្យកាន់តែមានប្រសិទ្ធភាពនៅក្នុងពិធីនោះលោកសខេងបញ្ជាក់ថាឧក្រិដ្ឋជនពាក់ព័ន្ធបទល្មើសគ្រឿងញៀនក្តីការជួញដូរមនុស្សក្តីរកស៊ីឈើខុសច្បាប់ក្តីបើគ្រាន់តែចាប់បានមនុស្សបាននឹងយកមកកាត់ទោសនោះនៅពុំទាន់គ្រប់គ្រាន់ទេដោយថាត្បិតលុយខ្មៅរបស់ពួកគេអាចចរាចរបានដដែលលោកបន្តថាដើម្បីឲ្យការបង្ក្រាបឧក្រិដ្ឋជនទាំងនោះកាន់តែមានប្រសិទ្ធភាពតរតែមន្ត្រីមានសមត្ថកិច្ចធ្វើការបង្កក់ទ្រព្យសម្បត្តិរបស់ពួកគេដោយរងចាំការស៊ើបអង្កេតឲ្យបានម៉ត់ចត់ហើយប្រសិនបើទ្រព្យសម្បត្តិទាំងនោះបានមកពីអំពើខុសច្បាប់គឺត្រូវរឹបអូសយកទាំងអស់មកដាក់ជាសម្បត្តិរដ្ឋតែម្ដងលោកនៅនឹងកំពុងតែទស្សនាកម្មវិធីផ្សាយរបស់សារព័ត៌មាន The Cambodia Daily ដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកគណៈបក្សសង្គ្រោះជាតិបានប្រកាសជ្រើសរើសយកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នេះជាពេលដែលលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់របស់លោកមួយចំនួនវិលត្រឡប់ទៅកម្ពុជាវិញសេចក្តីប្រកាសព័ត៌មានរបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះបញ្ជាក់ថាគណៈកម្មាធិការអចិន្ត្រៃយ៍របស់ខ្លួនបានសម្រេចយកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ជាថ្ងៃធ្វើមាតុភូមិនិវត្តន៍មកកាន់ប្រទេសកម្ពុជាវិញរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលដឹកនាំដោយលោកសំរងស៊ីដែលចំពេលថ្ងៃនៃពិធីបុណ្យឯករាជ្យជាតិរបស់កម្ពុជាតែម្ដងការប្រកាសពីពេលវេលាជាក់លាក់ជុំវិញការវិលត្រឡប់ចូលស្រុកវិញរបស់ថ្នាក់ដឹកនាំគណៈបកប្រឆាំងនេះស្របពេលដែលលោកសំរងស៊ីនៅថ្នាក់ដឹកនាំរបស់ខ្លួនមួយចំនួនកំពុងបំពេញទស្សនកិច្ចនៅប្រទេសម៉ាឡេស៊ីដើម្បីជួបជាមួយនឹងអ្នកគាំទ្រយ៉ាងនេះក្តីការប្រកាសជំហរនេះហាក់ផ្ទុយគ្នាស្រឡះទៅនឹងការលើកឡើងរបស់លោកសំរងស៊ីកាលពីពេលថ្មីៗនេះកាលពីសប្តាហ៍មុនអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានថ្លែងនៅក្នុងវីដេអូឃ្លីបរបស់លោកថាលោកមិនបានបញ្ជាក់អំពីពេលវេលាឲ្យបានពិតប្រាកដចំពោះពេលវេលាដែលលោកត្រូវវិលទៅប្រទេសវិញនោះទេលោកថាមូលហេតុដែលមិនកំណត់ពេលវេលាជាក់លាក់បានដើម្បីចូលស្រុកវិញនោះដោយសារតែវាជាសង្គ្រាមចិត្តសាស្ត្រមិនអាចឲ្យដៃគូបដិបករបស់ខ្លួនដឹងជាមុននោះឡើយលើពីនេះទៅទៀតលោកថាសង្គ្រាមចិត្តសាស្ត្រនេះគឺដើម្បីធ្វើឲ្យក្រុមបកពួកលោកហ៊ុនសែនចលាចលហើយក៏អាចធ្វើឲ្យលោកហ៊ុនសែនឈួតផងដែរដោយឡែកក្រុមលោកហ៊ុនសែនបានប្រមានរួចទៅហើយថារដ្ឋាភិបាលស្វាគមន៍ចំពោះវត្តមានរបស់លោកសំរងស៊ីជានិច្ចតែការស្វាគមន៍ដោយខ្នោះនិងគុកប្រិសរតែប៉ុណ្ណោះត
ាំងពីពេលលោកសំរងស៊ីនិរទេសខ្លួនទៅប្រទេសទៅក្រៅប្រទេសកាលពីចុងឆ្នាំ2015មកលោកតែងតែប្រកាសអំពីគម្រោងវិលចូលស្រុកវិញច្រើនរាប់មិនអស់ទៅហើយប៉ុន្តែការប្រកាសទាំងនោះត្រូវបានលោកប្រែក្រឡាស់ជាបន្តបន្ទាប់ក្រោមហេតុផលនេះហេតុផលនោះមិនចេះចប់ក៏លោកមកនយោបាយរបស់លោកសំរងស៊ីនៅពេលមានបញ្ហាតែងភៀសខ្លួនទៅរស់នៅក្រៅប្រទេសជានិច្ចដែលធ្វើឲ្យគេមើលឃើញថាលោកសំរងស៊ីធ្វើនយោបាយចិត្តមិនសឿងដោយលោកកឹមសុខានោះឡើយបានលោកណានៀងជាទីមេត្រីលោកណានៀងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរបាននៅលើ Facebook ដែលបានផ្សាយនៅលើ Facebook រួចមកហើយដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន khmer.cambodiadaily.com សម្រាប់ភាសាអង់គ្លេសតាមអាសយដ្ឋាន cambodiadaily.com ប្រសិនបើលោកណានៀងមានបំណងចង់ជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងលោកណានៀងអាចចូលទៅកាន់អាសយដ្ឋាន khmer.cambodiadaily.com/donate បាននៅពេលនេះសូមអញ្ជើញលោកអ្នកនាងជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចបាទក្រុមហ៊ុន JKL's Auto Parts and Service ជាក្រុមហ៊ុនលក់គ្រឿងយន្តយន្តនិងជួសជុលឡានគ្រប់ធុនក្នុងរដ្ឋ Pennsylvania សហរដ្ឋអាមេរិកក្រុមហ៊ុននេះក៏មានទទួលផ្ញើឡានឬគ្រឿងចក្រផ្សេងៗពីសហរដ្ឋអាមេរិកទៅកាន់ប្រទេសកម្ពុជាផងដែរលោកអ្នកនាងអាចតាក់ទងទៅកាន់ក្រុមហ៊ុននេះដោយផ្ទាល់តាមទូរស័ព្ទលេខ215 234 4386នឹងតាមទូរស័ព្ទដៃលេខ215 692 0754ឬតាមអ៊ីមែល jklasap@gmail.com ចំណែកក្រុមហ៊ុន Auto Body ជាក្រុមហ៊ុនជួសជុលបាញ់ថ្នាំនិងតោនឡានគ្រប់ធុនក្នុងទីក្រុង Philadelphia នៃរដ្ឋ Pennsylvania ប្រសិនបើលោកអ្នកនាងមានបំណងចង់ជួសជុលរថយន្តសូមទូរស័ព្ទទៅកាន់លេខ215 796 9526ក្រុមហ៊ុននេះមានអាសយដ្ឋានផ្ទះលេខ211ផ្លូវ Larry ទីក្រុង Philadelphia បាទសូមអរគុណបាទលោកនាងជាទីមេត្រីសមត្ថកិច្ចកម្ពុជាបានឲ្យដឹងថាក្រោយបញ្ចប់នីតិវិធីរួចសមត្ថកិច្ចកម្ពុជានឹងបណ្តេញជនជាតិចិនចំនួន127នាក់ចេញពីកម្ពុជាទៅកាន់ប្រទេសដើមពួកគេវិញការសម្រេចនេះបន្ទាប់ពីសមត្ថកិច្ចកម្ពុជានិងកម្លាំងសមត្ថកិច្ចចិនបានចាប់ខ្លួនជនជាតិចិនជាង100នាក់ដោយក្នុងនោះមានស្រីចំនួន10នាក់កាលពីថ្ងៃពុធសប្តាហ៍នេះពាក់ព័ន្ធទៅនឹងករណីចាប់ចម្រិតប្រាក់តាចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតនៅខេត្តព្រះសីហនុសារព័ត៌មានសម្លេងប្រជាធិបតេយ្យ VOD បានដកស្រង់សម្ដីលោកអ៊ីសុកឃីមន្ត្រីជាន់ខ្ពស់នៃនាយកដ្ឋានប្រឆាំងភេរវកម្មនៅក្រសួងឆ្លងដែនរបស់ក្រសួងមហាផ្ទៃចុះផ្សាយថាជនជាតិចិនចំនួន127រូបនោះត្រូវបានបញ្ជូនមកឃុំខ្លួននៅអគ្គនាយកដ្ឋានអន្តោប្រវេសន៍រាជធានីភ្នំពេញដោយរងចាំបញ្ចប់នីតិវិធីនិងបណ្តេញចេញនៅទៅប្រទេសដើមរបស់ពួកគេវិញប៉ុន្តែចំពោះនីតិវិធីបន្តទៅប្រទេសដើមរបស់ពួកគេយ៉ាងណានោះមន្ត្រីជាន់ខ្ពស់នៃក្រសួងមហាផ្ទៃរូបនេះមិនបានដឹងនោះឡើយកាលពីខែកញ្ញាឆ្នាំមុនក្រសួងមហាផ្ទៃបានចេញផ្សាយរបាយការណ៍របស់ខ្លួនមួយដោយបង្ហាញថាជនជាតិចិននៅកម្ពុជាមានចំនួន210,000នាក់ក្នុងនោះជនជាតិចិនកំពុងរស់នៅក្នុងខេត្តព្រះសីហនុមានចំនួន780,000នាក់ចំណែករបាយការណ៍របស់អគ្គនាយកដ្ឋានអន្តោប្រវេសន៍បង្ហាញថាគិតត្រឹមឆ្នាំ2018កម្ពុជាបានបញ្ជូនជនជាតិចិនដែលប្រព្រឹត្តបទល្មើសខុសច្បាប់នៅកម្ពុជាមានចំនួនជាង700នាក់ចេញពីកម្ពុជារីឯបទល្មើសដែលសមត្ថកិច្ចអះអាងថាមានច្រើនជាងគេនោះគឺបទល្មើសគំរាមចម្រិតនិងឆោបោកតាមប្រព័ន្ធអ៊ីនធឺណិតឬហៅថាប្រព័ន្ធ VOIP កន្លងមកអង្គការសង្គមស៊ីវិលធ្លាប់សម្ដែងក្តីព្រួយបារម្ភចំពោះកំណើនជនជាតិចិននៅកម្ពុជាកាន់តែច្រើនស្របពេលដែលការអនុវត្តច្បាប់កម្ពុជានៅមានភាពធូររលុងខ្លាំងដែលអាចបាត់បង់ឱកាសឲ្យជនជាតិចិនមួយចំនួនបង្កអសន្តិសុខនឹងការរំខានដល់ម្ចាស់ស្រុកដូចជាការប្រព្រឹត្តបទល្មើសផ្សេងៗរួមមានបទល្មើសចាប់ចម្រិតបទល្មើសលបាញ់ស៊ីសងការជួញដូរគ្រឿងញៀននិងពេទ្យចាស់ជាដើមលើពីនេះទៅទៀតជនជាតិចិនមួយចំនួនក៏បានសម្រុកចូលមកដណ្ដើមការងារឬមុខរបររបស់ម្ចាស់ស្រុកកាន់តែច្រើនប្រសិនបើរដ្ឋាភិបាលគ្មានវិធានការទប់ស្កាត់ព្រោះគេមើលឃើញថាជនជាតិចិនដែលចូលមកកម្ពុជាបាននាំគ្នារកស៊ីស្ទើរគ្រប់ជំនាញតាំងពីរបរលក់ដូរតូចតាចធម្មតារហូតដល់ចំនួនធំធំផងដែរបាទលោកនាងជាទីមេត្រីគណៈកម្មការមូលបត្រកម្ពុជាក៏រំលឹកពលរដ្ឋជាថ្មីទៀតឲ្យឈប់ជឿលើការឃោសនាអូសទាញរបស់ក្រុមហ៊ុននិងបុគ្គលមួយចំនួនដែលបានរកស៊ីបោកប្រាស់ពលរដ្ឋក្រោមរូបភាពដាក់ហ៊ុនក្នុងគម្រោងវិនិយោគនានាក្នុងទម្រង់មិនច្បាស់លាស់
គណៈកម្មការមូលបត្រកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានមួយនៅថ្ងៃនេះដោយបានលើកឡើងថាកន្លងមកគណៈកម្មការនេះបានរកឃើញថាមានក្រុមហ៊ុននិងបុគ្គលមួយចំនួនបានផ្សព្វផ្សាយនិងទាក់ទាញពលរដ្ឋឲ្យដាក់ប្រាក់វិនិយោគក្នុងគម្រោងវិនិយោគរបស់ពួកគេឬដៃគូវិនិយោគរបស់ពួកគេនៅឯបរទេសជាដើមគណៈកម្មការដដែលអះអាងថាករណីប្រភេទនេះហើយប្រភេទនេះឃើញថាពុំដែលមានការអនុញ្ញាតស្របច្បាប់និងពុំមានគម្រោងវិនិយោគត្រឹមត្រូវច្បាស់លាស់ហើយតែងតែឈានដល់ការឆោបោកដែលនាំឲ្យពលរដ្ឋទទួលរងនឹងការខាតបង់ផលប្រយោជន៍និងទ្រព្យសម្បត្តិផ្ទាល់ខ្លួនយ៉ាងច្រើនស្ថាប័នមួយនេះក៏បានប្រាប់ទៅពលរដ្ឋឲ្យបង្កើនការប្រុងប្រយ័ត្នចំពោះការវិនិយោគទាំងឡាយណាក្រោមរូបភាពជាការចូលហ៊ុនគ្នាឬទិញចំណែកភាគហ៊ុននៅក្នុងគម្រោងវិនិយោគរួមឬក្នុងគម្រោងវិនិយោគលើអចលនទ្រព្យនិងអាជីវកម្មជួញដូរទ្រព្យ Digital ផងដោយពួកគេប្រាប់ថាបើពលរដ្ឋដាក់ប្រាក់វិនិយោគនឹងទទួលបានប្រាក់ចំណេញកប់កដោងក្នុងករណីបែបនេះគណៈកម្មការមូលបត្រកម្ពុជាក៏បានជំរុញឲ្យប្រជាពលរដ្ឋរងគ្រោះឬចាញ់បោកត្រូវដាក់ពាក្យបណ្ដឹងទៅតុលាការឬអាជ្ញាធរមានសមត្ថកិច្ចដើម្បីមានវិធានការតាមផ្លូវច្បាប់បាទលោកអ្នកនាងជាទីមេត្រីមកដល់ពេលនេះយើងនឹងចូលដល់ព័ត៌មាននីតិព័ត៌មានអន្តរជាតិអគ្គរដ្ឋទូតចិនប្រចាំទីក្រុងឡុងប្រទេសអង់គ្លេសលោកលាវឈូមីងបានបន្តចោទអាមេរិកនិងអង់គ្លេសថាជាអ្នករុញឲ្យមានស្ថានភាពដ៏អាក្រក់នៅហុងកុងលោកលាវឈូមីងបញ្ជាក់ថាទីក្រុងហុងកុងគឺជាទឹកដីរបស់ចិនគឺសូមឲ្យប្រទេសមួយចំនួនបញ្ឈប់ការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់ទីក្រុងហុងកុងទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរនៅព្រឹកថ្ងៃសុក្រទី16ខែសីហាប្រតិកម្មបានចុះផ្សាយប្រតិកម្មរបស់លោកលាវឈូមីងធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មាននៅឯស្ថានទូតចិនប្រចាំទីក្រុងឡុងកាលពីថ្ងៃប្រហ័សទី15ខែសីហាអគ្គរដ្ឋទូតចិនរូបនេះបានចោទថាអ្នកនយោបាយលោកខាងលិចនិងក្រុមអង្គការមួយចំនួនបានបង្ហាញការគាំទ្រដល់ក្រុមបាតកោដែលបង្កហិង្សាដោយព្យាយាមលូកដៃចូលក្នុងកិច្ចការផ្ទៃក្នុងរបស់ក្រុងហុងកុងលោកលាវឈូមីងបានព្រមានថាបាតកោបង្កហិង្សាទាំងអស់ត្រូវតែយកមកកាត់ទោសតាមផ្លូវច្បាប់រីឯបរទេសដទៃត្រូវតែប្រុងប្រយ័ត្នចំពោះទង្វើរបស់ខ្លួនកាលពីថ្ងៃទី15ខែសីហាបណ្ដាញផ្សាយព័ត៌មានបរទេសជាច្រើនបានចុះផ្សាយនិងបញ្ចេញវីដេអូឃ្លីបអំពីចលនាកងទ័ពចិនដាក់ពង្រាយនៅតាមព្រំដែនក្រុងហុងកុងសេចក្តីរាយការណ៍របស់ The Global Times បានបញ្ចេញវីដេអូឃ្លីបមួយគឺរូបភាពនៃការដាក់ពង្រាយរថពាសដែករថយន្តដឹកកងទ័ពនៅតាមព្រំដែនជាប់ក្រុងហុងកុងក្នុងវីដេអូនោះក៏បានបង្ហាញរឿងយ៉ាងគួរឲ្យមានការភ័យខ្លាចដែលសកម្មភាពនេះកងទ័ពចិនធ្លាប់វាយបង្ក្រាបយ៉ាងឃោរឃៅទៅលើបាតកោនិស្សិតទៀមទាការកែតម្រង់ការដឹកនាំនៅប្រទេសចិននៅឯទីលានធានអានមែនកាលពីឆ្នាំ1989កន្លងមកវីដេអូឃ្លីបនេះបានបង្ហាញទៀតនៅរូបភាពកងកម្លាំងប្រដាប់អាវុធរបស់ក្រុងប៉េកាំងបំពាក់ដោយអាវុធគ្រប់ដៃត្រៀមដើម្បីបង្ក្រាបបាតកោយ៉ាងណាក៏ដោយវីដេអូឃ្លីបនេះក៏បានបង្ហាញពីអំពើហិង្សាដែលបានផ្ទុះឡើងនៅរយៈពេលប្រមាណថ្ងៃចុងក្រោយនេះនៅឯទីក្រុងហុងកុងជុំវិញការប៉ះទង្គិចគ្នារវាងបាតកោនិងប៉ូលីសបង្ក្រាបកុបកម្មក្រុងហុងកុងស្របពេលដែលក្រុងប៉េកាំងបង្ហាញទ័ពយ៉ាងអង់អាចដូចនេះប្រជាជននៅទីក្រុងហុងកុងក៏បង្ហាញភាពក្លាហានរបស់ពួកគេដែរក្រុមបាតកោបដិញ្ញាស្លាប់ដើម្បីក្រុងហុងកុងតំបន់ដែលមិនរណោបរបបកុម្មុយនីសដោយឡែកប្រធានាធិបតីសហរដ្ឋអាមេរិកបានប្រាប់ទៅមេដឹកនាំចិនលោកស៊ីឈីនពីងថាកុំប្រញាប់ចរចារឿងចំនួនពាណិជ្ជកម្មនឹងអាមេរិកគឺក្រុងប៉េកាំងត្រូវដោះស្រាយរឿងរបស់ខ្លួនសិនទៅគឺវិបត្តិនៅទីក្រុងហុងកុងលោកត្រាំបានស្នើថាក្រុងប៉េកាំងមិនត្រូវប្រើហិង្សាទៅលើបាតកោក្រុងហុងកុងនោះទេហើយថាត្រូវផ្ដល់នូវដំណោះស្រាយដោយអហិង្សាប្រកបដោយមនុស្សធម៌មកទល់នឹងពេលនេះគឺជាង2ខែទៅហើយដែលបាតកោក្រុងហុងកុងធ្វើបាតកម្មទាមទារឲ្យលោកស្រីអភិបាលក្រុងហុងកុងការីឡាំដែលគ្រប់គ្រងដោយក្រុងប៉េកាំងចុះចេញពីតំណែងបាតកោផ្ទុះការតវ៉ាដំបូងនៅថ្ងៃទី9ខែមិថុនាប្រឆាំងទៅនឹងការស្នើច្បាប់របស់លោកស្រីការីឡាំដែលធ្វើបច្ចុប្បន្នជនសង្ស័យដែលប្រព្រឹត្តបទល្មើសនៅក្រុងហុងកុងយកទៅជំនុំជម្រះក្តីនៅទីក្រុងប៉េកាំងតែទោះបីជាយ៉ាងណាទោះបីជាអ្នកស្រីការីឡាំបានសម្រេចបោះបង់ចោលសេចក្តីស្នើច្បាប់នេះក៏ដោយតែទីបំផុតបាតកោបានបន្ថែមការទាមទារមួយទៀតគឺទាមទារឲ្យអ្នកស្រីអភិបាលក្រុងហុងកុងរូបនេះវិចបង្វិចទៅកាន់ទីក្រុងប៉េកាំងវិញ
លោកអ្នកនាងកំពុងតែស្ដាប់នឹងទស្សនាការផ្សាយរបស់សារព័ត៌មាននៅ Cambodia Daily ជាភាសាខ្មែរតាមបណ្ដាញសង្គម Facebook លោកអ្នកនាងអាចស្វែងរកទំព័រ Facebook របស់យើងតាមអាសយដ្ឋាន www.facebook.com/vidaufearofeverkh បាទសូមជម្រាបថានេះគឺជាការបើកទំព័រជីវិតទី2របស់សារព័ត៌មាននៅ Cambodia Daily លើប្រព័ន្ធអ៊ីនធឺណិតដែលយើងនឹងនាំមកជូនលោកអ្នកនាងនៅព័ត៌មានទាន់ហេតុការណ៍សេចក្តីរាយការណ៍លម្អិតបទវិភាគនឹងវេទិកាសួរដេញដោលនានាពាក់ព័ន្ធទៅនឹងស្ថានភាពនយោបាយសេដ្ឋកិច្ចសិល្បៈការអប់រំកីឡានិងកម្មវិធីផ្សេងៗជាច្រើនទៀតសូមជម្រាបថាសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានឯករាជ្យដែលបម្រើនឹងដើរតាមបន្ទាត់មេគីវិជាជីវៈសារព័ត៌មាននិយាយទៅការពិតឥតភ័យខ្លាចឥតអនុគ្រោះក្នុងទិសដៅធ្វើវិភាគទានផ្ដល់យុត្តិធម៌សង្គមមិនថិតក្រោមអធិបុលក្រមបកឬពួកណាមួយនោះឡើយបាទនៅពេលនេះយើងបានមកដល់កម្មវិធី Idea Talk តាមការគ្រោងទុកបាទសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk របស់សារព័ត៌មាន The Cambodia Daily នារីត្រីនេះដែលវាគ្មិនរបស់យើងគឺលោកបណ្ឌិតមាសនីអ្នកស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមលោកនឹងចូលរួមពិភាក្សាទៅលើប្រធានបទតើអំណាច EBA ឬពលរដ្ឋមួយណាសំខាន់ជាងបាទប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofeverkh បាទនៅពេលនេះយើងបានភ្ជាប់លោកបណ្ឌិតមាសនីហើយបាទជម្រាបសួរលោកបណ្ឌិតបាទបាទប្រហែលជាប្រព័ន្ធអ៊ីនធឺណិតរបស់លោកបណ្ឌិតហាក់បីដូចជាមានភាព slow បន្តិចរៀងយឺតបន្តិចបាទលោកបណ្ឌិតនៅទីនេះទេបាទលោកបណ្ឌិតបាទ hello បាទបាទជម្រាបសួរលោកបណ្ឌិតបាទនឹងនេះបាទប៉ុន្តែ connection ដូចជាពួរបាទបាទលោកបណ្ឌិតសុខសប្បាយទេលោកបណ្ឌិតបាទសុខសប្បាយអូនសូមអរគុណច្រើនបាទសុខសប្បាយបាទបាទអឺលោកបណ្ឌិតយ៉ាងម៉េចហើយឥឡូវនេះគឺថាដំណើរការនៃការដកហូតប្រព័ន្ធអនុគ្រោះពន្ធកាន់តែខិតគៀកទៅគៀកទៅជាបណ្ដាបណ្ដាហើយហើយស្របពេលជាមួយគ្នានេះថាតើលោកបណ្ឌិតមើលឃើញយ៉ាងម៉េចដែររវាងអំណាច EBA ហើយនឹងពលរដ្ឋតើទាំង3នេះអ្នកណាមួយសំខាន់ជាងគេលោកបណ្ឌិតបាទបាទបើសិនជាយើងមើលពីទំនោរនៃការមើលពីដំណើរការដែលគូបដិបកពិសេសគឺគណៈបកកណ្ដាលអំណាចហើយនិងគណៈបកសង្គ្រោះជាតិមើលមកលើករណី EBA នេះវាហាក់ដូចជាទាំងសងខាងហ្នឹងមើលមកទៅលើប្រយោជន៍របស់ខ្លួននឹងរៀងខ្លួនបើយើងមើលគឺមកដល់ពេលនេះគណៈបកកណ្ដាលអំណាចហាក់ដូចជានៅតែបង្ហាញចំហមិនខ្វល់ខ្វាយទោះបីជាបាត់ក៏បាត់ទៅហើយចំណែកឯគណៈបកប្រឆាំងក៏ទំនងតែកំពុងជំរុញឲ្យមានការសម្រេចចិត្តច្បាស់លាស់ណាមួយទៅលើការចាត់វិធានការធ្ងន់ធ្ងរតាក់ទងនឹងរឿង EBA នេះបាទអញ្ចឹងបើសិនជាយើងមើលទៅលើរឿងនេះគឺយើងឃើញថាគណៈបកទាំងពីរនេះគឺមិនបានគិតតាន់គិតឲ្យដិតដល់ទៅលើផលប្រយោជន៍របស់កម្មករទាំង8400000ឬក៏7500000នឹងឡើយទេបាទនេះខ្ញុំមិនមែននិយាយថាគេមិនគិតគូទេក៏ប៉ុន្តែសម្រាប់ខ្ញុំជាពលរដ្ឋបើសិនណាជាគូបដិបកទាំងពីរគេគិតអំពីប្រយោជន៍ពលរដ្ឋនោះគឺគេយកវាសនារបស់អ្នក8400000នឹងយកមកដាក់នៅលើតុហើយគិតទាំងអស់គ្នាហើយរួមគ្នាទៅចែករកដំណោះស្រាយនយោបាយបាទក៏ប៉ុន្តែបើសិនជាយើងមើលស្ថានភាពបច្ចុប្បន្ននេះខ្ញុំមើលទៅមិនទាន់ឃើញមានគណៈបកណាមួយបានយកប្រយោជន៍ពលរដ្ឋនោះមកដាក់លើតុប្រជែងនេះទេគឺលើគិតតែអំពីប្រយោជន៍បរៀងខ្លួនចង់ឈ្នះចង់ចាញ់គ្នារៀងខ្លួនហើយទុកឲ្យស្ថានភាពវិវត្តកាន់តែស្មុគស្មាញទៅស្មុគស្មាញទៅតាក់ទងរឿង EBA នេះបាទលោកបណ្ឌិតចំណុចណាដែលជាក់លាក់បំផុតដែលលោកបណ្ឌិតគិតថាគណៈបកទាំងពីរដូចជាគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងនឹងមិនបានគិតឲ្យបានដិតដល់នឹងលោកបណ្ឌិតបាទសូមលោកបណ្ឌិតអាចបញ្ជាក់ឲ្យបានជាក់លាក់បន្តិចបានទេលោកបណ្ឌិតបើកាលណាយើងនិយាយអំពីការបង្ហាញនៅសុឆន្ទៈក្នុងការគិតអំពីប្រយោជន៍ពលរដ្ឋជាធំគឺគណៈបកនយោបាយទាំងពីរនឹងត្រូវតែបង្ហាញនៅសច្ចនាករនៃការសម្របសម្រួលគ្នាណាមួយដើម្បីមកដោះស្រាយហើយរកផ្លូវដើរចេញអំ
បាននយោបាយបច្ចុប្បន្នអានឹងបានយើងហៅថាជាអ្នកគិតអំពីប្រយោជន៍ពលរដ្ឋបាទក៏ប៉ុន្តែបើសិនជានៅចំចាញ់គ្នាដូចពេលនេះគឺសម្រាប់ខ្ញុំគឺខ្ញុំមើលទៅមិនមែនជាអ្នកដែលគិតអំពីប្រយោជន៍ពលរដ្ឋទេគឺគិតប្រយោជន៍បាក់ទាំងធំធំរៀងខ្លួនបាទប៉ុន្តែក្រុមមេដឹកនាំរបស់គណៈបកប្រឆាំងដែលភាគច្រើនគ្រប់គ្រងលោកសំខាងភាគីលោកសំរងស៊ីនឹងបានប្រកាសយកថ្ងៃទី9ខែវិច្ឆិកាខាងមុខនឹងជាថ្ងៃកំណត់នៃការធ្វើមាតុភូមិនៃវត្តរបស់លោកសំរងស៊ីទៅកាន់ប្រទេសកម្ពុជាវិញថាតើការកំណត់ពេលវេលាដ៏ជាក់លាក់នៅពេលនេះនឹងថាតើលោកបណ្ឌិតយល់ថាវាអាចជាការសម្របសម្រួលណាមួយដើម្បីរកដំណោះស្រាយឲ្យមានការទប់ទល់ទៅលើបញ្ហានៃការបាត់បង់ EBA នៅពេលខាងមុខនេះនឹងដែរទេលោកបណ្ឌិតបាទតើនេះវាអាចជាសេណារីយ៉ូមួយដែរទេលោកបណ្ឌិតបាទមុននឹងនិយាយទៅដល់រឿងការសម្របសម្រួលរបស់គណៈបកនយោបាយឬសម្របសម្រួលផ្នែកនយោបាយណាតាមនោះខ្ញុំគាត់តែចង់បង្ហាញអំពីការព្រួយសំខាន់ទៅលើបញ្ហានយោបាយបច្ចុប្បន្នរបស់កម្ពុជាយើងតាក់ទងនឹងរឿង EBA នេះគឺវាកំពុងតែកើតឡើងនៅក្នុងស្ថានភាពមួយដែលនយោបាយក្នុងតំបន់ហ្នឹងកំពុងតែមានការប្រែប្រួលហើយប្រែប្រួលយ៉ាងម៉េចគឺការប្រែប្រួលប្រទេសជាគូភាគីដៃគូសំខាន់ជាមួយនឹងរដ្ឋាភិបាលកម្ពុជាដែលជាមិត្តមើលចាំងហ្នឹងគឺគេបានងាកទៅជាគេថាចាប់ដៃគ្នាជាមួយនឹងសហរដ្ឋអាមេរិកហ្នឹងកាន់តែជិតស្និទ្ធទៅជិតស្និទ្ធឡើងហើយយើងឃើញថាក្នុងរយៈពេលតែមួយឆ្នាំជាងគឺវៀតណាមបានទទួលនៅផលប្រយោជន៍ច្រើនណាស់ពីការចងសម្ព័ន្ធមិត្តជាមួយនឹងប្រចាំប្រទេសនៅពេលដែលប្រទេសកម្ពុជានេះហាក់ដូចជាកំពុងតែដើរទៅរកផ្លូវមួយគឺចូលកាន់តែជ្រៅទៅជ្រៅទៅជាមួយនឹងចំណងមិត្តភាពរបស់ចិនបាទហើយដែលនៅក្នុងនោះគឺយើងសង្កេតឃើញថាការចប់ប្រកាន់គ្នាទាក់ទងអាភូមិស្បាយរបស់កម្ពុជារវាងសហរដ្ឋអាមេរិកហើយនឹងចិននេះក៏កំពុងតែជំរុញឲ្យស្ថានភាពនយោបាយក្នុងកម្ពុជាវានឹងកាន់តែស្ថិតទៅក្នុងស្ថានភាពមួយដែលងាយគ្រោះថ្នាក់បំផុតបើសិនជាមានបញ្ហាសង្គ្រាមនៅក្នុងតំបន់នេះកើតឡើងនេះយើងមិនដឹងថាតើយើងត្រូវការពារខ្លួនយើងយ៉ាងម៉េចទេនេះជារឿងសំខាន់បាទសម្រាប់ការវិលត្រឡប់មកបោះវិញរបស់អេដាមសំនឹងស៊ីខ្ញុំដូចជាបានជម្រាបជូនពីមុនអញ្ចឹងថាអានេះវាជានយោបាយយុទ្ធសាស្ត្ររបស់អ្នកនយោបាយដែលពេលខ្លះគេប្រើជាសង្គ្រាមយុទ្ធសាស្ត្រពេលខ្លះគេប្រើជាពាក្យសម្ដីហើយពេលខ្លះក៏យើងឃើញថាមានការប្រមាថគ្នាទៅវិញទៅមកអីនេះវាคล้ายទៅជាគេហៅថាជាវិធីសាស្ត្រធម្មតាខ្ញុំមិននិយាយជាពាក្យថាលំបែងធម្មតាទេវាជាវិធីសាស្ត្រធម្មតារបស់អ្នកនយោបាយរួចទៅហើយបាទហើយពីដើមមកក៏ខ្ញុំបានធ្លាប់និយាយដែរថាការសម្រេចចិត្តវិលត្រឡប់មកវិញរបស់មេដឹកនាំសង្គ្រោះជាតិហ្នឹងក៏ជាផ្នែកមួយដែលនឹងធ្វើដំណើរស្របគ្នាជាមួយនឹងការវិវត្តនៃការសម្រេចចិត្តឬនីតិវិធីរបស់ EBA ដែរបាទព្រោះបើនៅក្នុងដំណើរការនីតិវិធីរបស់ EBA ថាព្យួរឬមិនព្យួរនេះវានឹងអាចមានបញ្ហាច្រើនស្មុគស្មាញតទៅទៀតដែរទោះបីជារដ្ឋាភិបាលកម្ពុជានឹងកំពុងតែមើលទៅថាចិននឹងអាចជួយសង្គ្រោះខ្លួនឲ្យកាត់បន្ថយនៅហានិភ័យធំធំដែលជាអតិពលរបស់ EBA យ៉ាងណាក៏ដោយក៏អាខ្ញុំសង្កេតឃើញថារដ្ឋាភិបាលកម្ពុជានេះហាក់ដូចជាកំពុងដើរទៅតាមផ្លូវមួយដែលជាផ្លូវគ្រោះថ្នាក់ធំគ្រោះថ្នាក់ច្រើននៅក្នុងពេលខាងមុខបាទរឿងគ្រោះថ្នាក់នេះខ្ញុំមើលទៅវាឃើញមានគឺបើកាលណាយើងនៅតែប្រកាន់ដើរទៅយកចំហដែលយើងយករាល់ថ្ងៃគឺយើងមិនសម្របសម្រួលអីទាំងអស់ហើយយើងមិនខ្វល់អីទាំងអស់គឺបើបាត់ក៏បាត់ទៅនោះយើងសង្ឃឹមថាវាអាចនឹងមិនមែនមានតែទន្តកម្មមួយឬក៏មិនមែនមានតែការសម្រេចចិត្តនេះមួយទេវានឹងអាចមានការសម្រេចចិត្តច្រើនទៀតដូចជាសហរដ្ឋអាមេរិកតើគេនឹងធ្វើអីទៀតជាមួយនឹងច្បាប់ប្រជាធិបតេយ្យ526នោះថាតើនឹងមានបញ្ហាកើតឡើងទៀតបាទនេះជារឿងសំពីតខាងក្រៅដែលយើងគ្រាន់តែដឹងរួចហើយបាទប៉ុន្តែសម្រាប់នៅក្នុងស្រុកវិញយើងឃើញថានៅពេលដែលរដ្ឋាភិបាលបង្ហាញនៅភាពមិនទាន់ខ្វល់ខ្វាយពីរឿង EBA នេះ
យើងឃើញថាដំណើរការនីតិវិធីរបស់ EBA នោះក៏កាន់តែចូលធ្វើដំណើរកន្លែងមួយដែលគេនឹងធ្វើការសម្រេចចិត្តបាទហើយយើងដឹងហើយថាដំណើរការ EBA នេះកាលពីដែលយើងគេឲ្យយើងក៏ត្រូវការចំណាយពេល2ឬ3ឆ្នាំបានគេឲ្យយើងបើពេលគេមានគ្រាន់តែមានគម្រោងដកទៅវិញក៏គេធ្វើការតិចគ្នាស្ទើរតែមួយឆ្នាំឬមួយឆ្នាំកន្លះដែរបានគេសម្រេចដកឬក៏ព្យួរទៅវិញបាទដូច្នេះបើកាលណាយើងនៅត្រាំត្រែងមិនព្រមថយក្រោយទេហើយយើងមិនខ្វល់ដំណើរការនៃការសម្រេចចិត្តកាន់តែជ្រៅទៅជ្រៅអាចដល់ពេលមួយគឺគេសម្រេចចិត្តគេសម្រេចចិត្តឧទាហរណ៍ថាគេត្រូវការព្យួរអញ្ចឹងនៅពេលដែលព្យួរហើយយើងបានបង្វិលស្ថានភាពនយោបាយមកធម្មតាវិញនោះវាប្រើពេលវា2ឬ3ឆ្នាំទៀតតម្រាំយើងបានមកវិញព្រោះស្ថានភាពនេះមិនមែនដោយស្ថានភាពការដាក់គំនាបផ្សេងផ្សេងទេដោយសារតែសហគមន៍អឺរ៉ុបហ្នឹងគឺទីមានប្រព័ន្ធក្នុងការសម្រេចចិត្តរបស់គេហ្នឹងត្រូវប្រើពេលវេលាយូរបាទអញ្ចឹងបើសិនជាយើងសោកស្រួលគ្នាវិញហើយវាដល់ពេលមួយដែលវាយឺតពេលហើយគេធ្វើការសម្រេចចិត្តរួចហើយនោះគឺយើងត្រូវប្រើពេល2ឬ3ឆ្នាំទៀតបានយើងអាចទាញអានឹងបានមកវិញអញ្ចឹងនៅក្នុងអំឡុងការរួមចាំនេះគេហៅថាបើសិនជាឥទ្ធិពល EBA នេះការភួរវានឹងអាចឈានទៅរកការបាត់បង់នៅការងាររាប់សែនកន្លែងរបស់ពលរដ្ឋដែលកំពុងតែពឹងអាស្រ័យទៅនោះយើងគិតយើងដឹងហើយថាកម្មករម្នាក់ត្រូវចិញ្ចឹមមនុស្ស3នាក់ហើយមិនត្រឹមបាត់នឹងគឺការខ្ចីប្រាក់ដូចជារឿងដែលរបាយការណ៍ថ្មីថ្មីយើងឃើញតាក់ទងនឹងការកម្ចីពីស្ថាប័នមីក្រូហិរញ្ញវត្ថុអីនេះក៏វាមានការកើតឡើងគឺទស្សនភាពនៃការរកប្រាក់ចំណូលដើម្បីយកទៅសងប៉ះពន្ធជាមួយនឹងប្រាក់កម្ចីអញ្ចឹងបើសិនណាជាមានការងាររបស់កម្មករទាំង8សែនអ្នកទទួលរងផលប៉ះពាល់គឺវាប៉ះពាល់ទាំងអ្នកដែលពឹងអាស្រ័យមកវាប៉ះពាល់ទៅដល់ការខ្ចីប្រាក់ហើយយើងដឹងថាស្ថាប័នមីក្រូហិរញ្ញវត្ថុគឺបានជួយខ្លាំងជួយច្រើនណាស់ទៅលើមូលដ្ឋានគ្រឹះសេដ្ឋកិច្ចថ្នាក់មូលដ្ឋានយើងហៅថា Micro Sector មួយដែលធ្វើឲ្យការរកប្រាក់ចំណូលមិនអាចទៅមុខរួចហើយមិនអាចសងបាននោះវានឹងធ្វើឲ្យប៉ះពាល់ដល់តាមផ្នែកសេដ្ឋកិច្ចខាងមីក្រូសេដ្ឋកិច្ចរបស់កម្ពុជាផងដែរបាទហើយទាំងអស់នេះវាសិតតែជារឿងដែលរដ្ឋាភិបាលនឹងត្រូវតែទទួលខុសត្រូវក្នុងការដោះស្រាយរឿងបើសិនជាមានវិបត្តិនឹងកើតឡើងបាទនេះយើងអត់ទាន់និយាយអំពីផែនការដែលរដ្ឋាភិបាលតែងតែនិយាយម្ដងហើយមិនកំតិចគណៈបកប្រឆាំងបាទយើងដឹងហើយថាការកំតិចគណៈបកប្រឆាំងមួយដែលមានមនុស្សជាង3លានអ្នកគ្រប់គ្រងនេះមិនមែនជារឿងស្រួលហើយក៏មិនមែនជារឿងដែលយើងអាចធ្វើបានកំតិចតាមរបៀបពលពតយកមនុស្សទៅសម្លាប់អីគឺមិនអាចធ្វើទៅបានទេបាទអញ្ចឹងនេះវាជាគេថាវិធីសាស្ត្រដ៏ពិបាកមួយទៀតដែលខ្ញុំមើលឃើញមកបាទលោកបណ្ឌិតមានប្រសាសន៍ថាប្រសិនបើសហគមន៍អឺរ៉ុបគេព្យួរ EBA ទៅហើយគឺថា EBA ក្នុងរយៈពេល2-3ឆ្នាំអីទៀតបានអាចស្ដារ EBA នឹងមកវិញអាចយក EBA នឹងមកវិញពីការព្យួរនឹងបានចាំនៅពេលដែលស្ថានភាពមានភាពល្អប្រសើរគឺរយៈពេល2-3ឆ្នាំទៀតអញ្ចឹងបានន័យថាតើប្រសិនបើកម្ពុជាបាត់បង់ EBA ហើយបន្តមកទៀតគឺអាចនឹងមានការបោះឆ្នោតនៅឆ្នាំ2023អីខាងមុខហ្នឹងហើយក្រោយការបោះឆ្នោតហ្នឹងទើបអាចមានការសម្រួលស្ថានភាពនយោបាយឲ្យមានការដោះលែងលោកកឹមសុខាអនុញ្ញាតឲ្យក្រុមមន្ត្រីរបស់មន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិអាចវិលត្រឡប់មកកម្ពុជាវិញហ្នឹងថាតើពេលនោះលោកហ៊ុនសែនអាចនឹងទៅសុំឲ្យមានការផ្ដល់ឲ្យ EBA មកកម្ពុជាវិញបានដែរទេលោកបណ្ឌិតតើអាចមានសេណារីយ៉ូនឹងកើតឡើងដែរទេមើលទៅមែនទេទៅបើសិនជាស្ថានភាពនយោបាយនៅកម្ពុជាយើងវាបានវិលត្រឡប់មកស្ថានភាពធម្មតាវិញនោះក៏ខ្ញុំគិតថាដូចគេយើងឃើញស្រាប់ហើយថាមកដល់ពេលនេះគឺសហគមន៍អឺរ៉ុបបានទុកពេលវេលាឲ្យយើងច្រើនខែដើម្បីឲ្យយើងអំពាវនាវផងរហូតដល់ពីខាងដល់បំទីក្រោយមកគេអំពាវនាវឲ្យក្រោយមកក៏គេបានប្រាប់យើងថាគេនឹងចាត់វិធានការហើយក្នុងការចាត់វិធានការនេះក៏គេបានប្រើពេលវេលាស្ទើរតែមួយឆ្នាំឬក៏មួយឆ្នាំជាងឯងមកដល់ពេលនេះតម្រាំនឹងបានដល់ពេលដែលគេយកនីតិវិធីហ្នឹងមក
អនុវត្តហើយមុននឹងនៅក្នុងដំណើរការនៃការអនុវត្តនីតិវិធីនេះក៏មានការបញ្ជូននៅគណៈប្រតិភូស្វែងរកការពិតនឹងមកទីដងរួចទៅហើយទៀតមកក្នុងប្រទេសកម្ពុជាយើងបាទបាទប៉ុន្តែលោកបណ្ឌិតហេតុអីបានជាដំណើរការទាំងអស់ហ្នឹងពីនីតិវិធីយូរអង្វែងមួយបាទបាទបាទអឺបាទសូមជឿបាទដូច្នេះថាតើលោកបណ្ឌិតមានអនុសាសន៍អីជាដុំកំភួនដែរទេដើម្បីឲ្យដូចថាគណៈបកកណ្ដាលអំណាចអាចពិចារណាដូចថាពិចារណាឡើងវិញដើម្បីកុំឲ្យមានការបាត់បង់ទៅលើប្រព័ន្ធអនុគ្រោះពន្ធនេះដោយសារតែប្រទេសជិតខាងដូចជាប្រទេសថៃអីគឺកំពុងតែសុំគេថាកិច្ចព្រមព្រៀងពាណិជ្ជកម្មពិសេសពីសហគមន៍អឺរ៉ុបមិនបានទាំង EBA ផងហើយវៀតណាមទើបតែចុះកិច្ចព្រមព្រៀងទៅលើពាណិជ្ជកម្មសេរីជាមួយនឹងសហគមន៍អឺរ៉ុបប៉ុន្តែមិនមែនជា EBA ទេថានៅពេលនេះកម្ពុជានៅក្នុងអាស៊ីភាគអាគ្នេយ៍នេះគឺថាកម្ពុជាជាប្រទេសដែលបានទទួលនៅ EBA ល្អជាងប្រទេសមួយចំនួននៅក្នុងតំបន់ទៅទៀតតើបើសិនជាការបាត់បង់នេះដែលលំបាកនឹងស្ដារឡើងវិញនេះថាតើវាអាចនឹងរងនៅហានិភ័យឬក៏ជាគ្រោះមហាគ្រោះធ្ងន់ធ្ងរយ៉ាងម៉េចទៅសម្រាប់កម្ពុជាលោកដិតហើយលោកដិតមានអនុសាសន៍អីយ៉ាងណាដើម្បីឲ្យមានការទប់ស្កាត់បញ្ហានេះលោកដិតសម្រាប់អនុសាសន៍ខ្ញុំគិតថាដូចជាមិនពិបាកអីសម្រាប់ខ្ញុំក្នុងការលើកលឿនតដែលយកមកនិយាយទេព្រោះអនុសាសន៍ហ្នឹងខាងសហគមន៍អឺរ៉ុបហ្នឹងគេបានលើកចំណុចប្រមាណខដែលគេចង់បានហ្នឹងរួចទៅហើយបាទហើយដែលរដ្ឋបាលជាតិថានឹងវាជាការជឿជាក់ទៅការផ្ទៃក្នុងរបស់កម្ពុជាតាមពិតវាមិនមែនជាការជឿជាក់ផ្ទៃក្នុងអានេះវាជាលក្ខខណ្ឌមួយដែលយើងបានយល់ព្រមជាមួយគេពីដើមមកបើយើងក៏មានយល់ព្រមគេក៏គេមិនទៅធ្វើអីយើងដែរអានេះជារឿងសំខាន់ហើយជួនកាលនៅពេលដែលយើងបានសន្យាចុះកិច្ចសន្យាជាមួយគេហើយយើងមិនបានយកមកអនុវត្តក្នុងស្រុកយើងវាក៏អាចឆ្លោះបញ្ចាំងទៅលើថាតើការអនុវត្តច្បាប់នៅក្នុងប្រទេសកម្ពុជាមួយនេះវាមានស្ថានភាពដូចម៉េចដែរបើសិនជាយើងកិច្ចសន្យាជាមួយអន្តរជាតិបានផងអញ្ចឹងតម្រាំជាមួយនឹងការអនុវត្តច្បាប់ផ្សេងៗនៅក្នុងប្រទេសយើងនេះវាយ៉ាងម៉េចទៅវិញបាទនេះជារឿងសំខាន់ព្រោះប៉ុន្តែខ្ញុំគិតថាខ្ញុំមិនមានការផ្ដាល់យោបល់អីថែមព្រោះយោបល់គេថាការផ្ដាល់អនុសាសន៍ហ្នឹងគឺយើងបាននិយាយច្រើនលើកច្រើនសារហើយអន្តរជាតិក៏បាននិយាយហើយគិតថាខ្មែរដទៃទៀតក៏អាចដឹងថាស្អីដែលជាអនុសាសន៍សំខាន់ក្នុងការដោះស្រាយវាហ្នឹងគឺការនាំវិលត្រឡប់មកវិញនៅការអនុវត្តលទ្ធិប្រជាធិបតេយ្យហើយនិងការគោរពសិទ្ធិមនុស្សអានេះវាជារឿងសំខាន់ក៏ប៉ុន្តែខ្ញុំចង់ឲ្យអ្នកនយោបាយខ្មែរក៏ត្រូវយល់ផងដែរគឺថាយើងកុំគិតតែពីរឿងជ្រោះគ្នាក៏ប៉ុន្តែសូមឲ្យយើងក្នុងពិភពលោកហើយនឹងការវិវត្តផ្នែកនយោបាយនៅក្នុងតំបន់ផងហើយពិសេសគឺប្រទេសជិតខាងយើងនឹងឯងបាទបាទពីដើមយើងដឹងថាកម្ពុជាហ្នឹងគឺមានខ្លួនឯងរឹងមាំពីប្រទេសវៀតណាមប៉ុន្តែឃើញថាចេញទៅជាមួយសហរដ្ឋអាមេរិកហើយអញ្ចឹងឧទាហរណ៍ថាបើសិនជាអ្នករុស្ស៊ីនៅស្រុកយើងគេមានកាពីថាស្ថានភាពនៃការរុស្ស៊ីក្នុងប្រទេសកម្ពុជាហ្នឹងហាក់ដូចជាមិនពិតប្រាកដទេក្នុងពេលអនាគតមកអញ្ចឹងគេនឹងអាចពិចារណាក្នុងការដោះទឹកដៅនៃការរុស្ស៊ីបាទគេទៅទីណាដែលមានការអនុគ្រោះហើយមានភាពងាយស្រួលក្នុងការរកស៊ីហើយអនាគតរបស់គេគេមើលទៅវាហាក់ដូចជាច្បាស់លាស់ជាងស្រុកយើងអាហ្នឹងក៏វាជាយ៉ាងណាការវិយុទុនហ្នឹងគេនឹងបដូរទិសដៅចេញពីប្រទេសយើងផងដែរហើយយើងដឹងថាខ្ញុំសង្កេតឃើញថារដ្ឋាភិបាលកັບដោយពងពន់ផ្អែកទៅលើចិនដោយសារចិនហ្នឹងបានធ្វើការវិយុទុនរហូតដល់ប្រមាណពីដល់ឡាពី5ឆ្នាំឬក៏មិនដល់10ឆ្នាំចុងក្រោយនេះគឺបានលើនេះគឺសន្ធឹកសន្ធាប់ណាស់ហើយការវាគឺជាផ្នែកមួយដែលខ្ញុំគិតថាប្រើការវិជុនដល់សន្ធឹកសន្ធាប់នៅក្នុងរយៈពេលមួយខ្លីនេះគឺដើម្បីព្យាយាមយើងហៅថាអង់គ្លេសហៅ diversify labor force មិនន័យថាធ្វើការផ្ទៃកម្មកបើសិនជាកម្មកផ្នែកវិស័យកាត់ដេរត្រូវបានទទួលរងគ្រោះដោយ EBA គឺសង្ឃឹមអាចកម្មកទាំងអស់នោះនឹងហូរចេញពីវិស័យកាត់ដេរនេះទៅធ្វើការនៅវិស័យសេវាកម្មហើយនឹងសំណងដែលតាមរយៈអាវិញ្ញាបនបត្ររបស់ចិនក៏ប៉ុន្តែអ្វីដែលជាសំណួររបស់ខ្ញុំដែលបានដែលខ្ញុំសួរនៅពេលនេះគឺថាតើ
កៃវ៉ាស៊ីហ្វូដែលចិនខំប្រឹងធ្វើដើម្បីជួយរដ្ឋាភិបាលកម្ពុជាឲ្យបន្ធូរនៅភាពតានតឹងដែលជាអតិពលរបស់ EBA ហ្នឹងធ្វើតាន់ពេលដែរឬអត់បាទអញ្ចឹងបានប៉ុន្តែការវិទុនសម្បើមមែនទែននៅក្នុងប្រទេសកម្ពុជាយើងក៏ប៉ុន្តែទៅនោះដែរការវិទុនវិញយកទុនរបស់ចិននេះគឺចិនបាននាំមកមកកាផ្លេតែម្ដងគេមិនមែននាំមកតែត្រឹមតែវិញយកទុនដាក់ទៅលុយមកទេប៉ុន្តែគេយកទាំងអស់ទាំងអីរបស់គេមកទាំងអស់ហើយបើយើងស្ដាប់ពីរបាយការណ៍មួយដែលនិយាយថា 95% នៃអាជីវកម្មនៅក្នុងទីក្រុងកំពង់សោមបច្ចុប្បន្នគឺដោយពលរដ្ឋចិនទាំងអស់បានចឹងអានឹងគេយើងសួរសំណួរទេថាបើសិនជាអាជីវកម្ម 90% នេះគ្រប់គ្រងដោយចិនរួចស្រេចទៅហើយតើកម្មករកម្ពុជាបើសិនជាមកពី EBA ហើយកម្មករនឹងត្រូវហូរចេញពីវិស័យកាត់ដេរនឹងមករកវិស័យសំណង់និងសេវាកម្មនោះថាតើមានកន្លែងសម្រាប់ពួកគាត់ដែរឬអត់បើសិនជាពលរដ្ឋចិននឹងគេបានយកគ្នាគេមកបំពេញនៅក្នុងនឹងរួចស្រេចទៅហើយបាទលំដិតចុះចុះប្រសិនបើបញ្ហា EBA ត្រូវបានគេភ្ជួរមែនហើយពេលនោះកម្មករនឹងបាត់បង់ការងារធ្វើច្រើននៅក្នុងប្រទេសហើយស្របពេលដែលលោកមនិតមានប្រសាសន៍ថានៅពេលដែលចិនវិនិយោគនៅកម្ពុជាគឺគេនាំពលករឬក៏កម្មកររបស់គេមកជាមួយតែម្ដងដូច្នេះបើសិនបើខ្មែរពលករខ្មែរបាត់បង់នៅការងារពេលនោះអាចនឹងយើងដឹងហើយថានឹងអាចមានការធ្វើចំណាក់ស្រុករបស់ពលករខ្មែរទៅកាន់ក្រៅប្រទេសកាន់តែច្រើនដូច្នេះធ្វើឲ្យកម្ពុជានឹងអាចបាត់បង់នៅកម្លាំងពលកម្មរបស់ខ្លួនទៅខាងក្រៅប្រទេសយ៉ាងច្រើនហើយស្របពេលជាមួយគ្នានេះពលករចិនកម្លាំងរបស់ចិននឹងហូរចូលមកកម្ពុជាកាន់តែច្រើនវិញតើតើប្រសិនបើមានករណីបែបនេះកើតឡើងមែនថាតើកម្ពុជាយើងនឹងរងនឹងការប៉ះពាល់យ៉ាងណាដែរលោកមនិតបាទបាទអានេះជារឿងមួយដែលបានខ្មែរយើងចំនួនតូចហើយនឹងពលរដ្ឋខ្មែរយើងខ្លះក៏កំពុងតែមានការតិចជារឿងអស់នឹងដែរព្រោះយើងមើលទស្សនវិជ្ជា2ទស្សនវិជ្ជាមួយគឺទស្សនវិជ្ជាយើងដឹងថាពលរដ្ឋវៀតណាមក៏មានចំនួនច្រើនដែរនៅក្នុងស្រុកយើងហើយមកដល់ពេលនេះខ្ញុំមិនដឹងថាការរើសអើងជាមួយវៀតណាមនេះខ្ញុំមិនដែលមានកំណត់រើសអើងប៉ុន្តែយើងនិយាយអំពីទស្សនវិជ្ជាជាក់ស្ដែងនៃការលំហូរចូលរបស់ពលរដ្ឋពីប្រទេសមួយទៅប្រទេសមួយបាទយើងមើលឃើញថាពីមុនមកយើងគិតថាមានតែវៀតណាមទេដែលបានហូរចូលមកក្នុងប្រទេសកម្ពុជាបាទតែនេះយើងឃើញថានៅស្រុកយើងនេះគឺភាគច្រើនគេមានផ្ទះមានលំនៅសមរម្យហើយគេមានប្រកបរបរអាជីវកម្មរបស់គេក្នុងអត់ឯនេះយើងដឹងថាវៀតណាមគេប្រកែករស៊ីជាងយើងអានេះយើងដឹងទទួលស្គាល់ទាំងអស់គ្នាពីចំណុចខ្លាំងរបស់គេបាទបាទហើយដល់ពេលចិនក៏បាននាំចូលមកនៅស្ថានភាពដូចគ្នាដែរគឺចិនគេមកទាំងអាជីវកម្មមកទាំងការវិនិយោគទុនរបស់គេទាំងបាទបាទរីពលយើងមិនបានប្រឹងប្រែងនៅក្នុងស្រុករបស់ឯងទេគឺទាំងរដ្ឋាភិបាលទាំងពលរដ្ឋមានច្រកមួយទៀតគឺការធ្វើចំណាក់ស្រុកយើងដឹងថាសំបីតែប្រទេសថៃកន្លះជាងហើយរដ្ឋាភិបាលកម្ពុជានឹងក៏កំពុងតែខំប្រឹងប្រែងបញ្ជូនកម្លាំងពលកម្មនឹងទៅចេញពីប្រទេសទៅដល់ទីផងដែរការព្រួយបារម្ភមួយបើសិនជាយើងកុំគិតថាយើងនឹងជាអ្នកដែលវិភាគឬក៏យើងដែលជាអ្នកសេដ្ឋកិច្ចអីធំដុំចឹងយើងគាត់នៅក្នុងនាមសាញ់បើសិនរដ្ឋទាំងហើយនៅពលរដ្ឋវៀតណាមគេបានមកនៅតែបញ្ជូនចូលមករកស៊ីនៅស្រុកយើងប៉ុន្តែយើងបាននាំវាចំណាក់ស្រុកទៅប្រទេសគេហើយម្យ៉ាងទៀតយើងឃើញហើយថានយោបាយការទទួលឲ្យចូលសញ្ជាតិពីប្រទេសផ្សេងផ្សេងដែលមាននេះវាហាក់ដូចជាងាយស្រួលមែនទែនក្នុងការទទួលយកសញ្ជាតិយើងដឹងហើយសូម្បីខ្មែរយើងហ្នឹងគឺមិនមែនទេគឺមិនអាចសុំយកសញ្ជាតិថៃបានទេអ្នកខ្លះនៅក្នុងប្រទេសថៃ30ឆ្នាំហើយប៉ុន្តែនៅតែគេមិនឲ្យសញ្ជាតិរបស់គេបើនេះថាគេតឹងតែងប៉ុន្តែសម្រាប់ស្រុកយើងគេថាពលរដ្ឋប្រទេសជាតិខាងកំពុងកាន់តែច្រើនឡើងច្បាប់អន្តរប្រវេសការទទួលឲ្យចូលសញ្ជាតិហ្នឹងហាក់ដូចជាមានភាពធូររលុងកាន់តែខ្លាំងទៅខ្លាំងទៅនៅក្នុងពេលដែលពលរដ្ឋរបស់ខ្លួនកំពុងតែធ្វើការចំណាក់ស្រុកឲ្យរដ្ឋាភិបាលក៏កំពុងតែជំរុញឲ្យមានការបញ្ជូនពលករខ្មែរទៅក្រៅប្រទេសឲ្យកាន់តែច្រើនទៀតអញ្ចឹងសំណួរមួយដែលចោទសួរថាតើប្រទេសមួយនេះអ្នកណាដែលនឹងត្រូវនៅរស់នៅក្នុងប្រទេសនៅក្នុងពេលអនាគតបាទហើយដោយយើងបានដឹងស្រាប់ហើយថាក្នុងពេលថ្មីៗនេះ
សម្ដេចកលាហោមសខេងក៏បានលើកឡើងពីថាសូមឲ្យខ្មែរនឹងនាំហេបកលកោបកលកូនឲ្យបានយ៉ាងតិច5នាក់នៅក្នុងមួយគ្រួសារបាទខ្ញុំគិតថានេះវាជាការសេចក្តីថ្លែងការណ៍ដ៏ខ្លីមួយប៉ុន្តែវាអាចមានអត្ថន័យផងដែរនៅក្នុងការទប់ទល់នៃតុល្យភាពនៃការហូរចូលរបស់ពលរដ្ឋពីប្រទេសជិតខាងមកស្រុកយើងនឹងគឺដើម្បីថាតើយើងនឹងទប់ខ្លួនយើងយ៉ាងម៉េចនៅពេលអនាគតបាទហើយអានេះជារឿងមួយដែលរដ្ឋាភិបាលត្រូវតែគិតឲ្យបានហួសអំពីក្រន់តែក្របខណ្ឌ EBA បច្ចុប្បន្នប៉ុន្តែត្រូវពិនិត្យមើលរឿងអស់នឹងផងបាទបាទប៉ុន្តែលំដិតបើសិនជាខ្មែរយើងបាត់បង់នៅកម្លាំងស្នូលរបស់ខ្លួនទៅក្រៅប្រទេសហើយខ្មែរបានចាក់បញ្ចូលឈាមថ្មីកម្លាំងថ្មីពីក្រៅប្រទេសមកចូលនៅក្នុងប្រទេសកម្ពុជាវិញតើពេលនោះប្រជាពលរដ្ឋខ្មែរនឹងរស់នៅដូចថាមានភាពមានជួបនៅឧបសគ្គអីយ៉ាងណាខ្លះដែរទៅលំដិតបាទបើសិនជាមានបញ្ហាបើសិនជាយើងគ្រាន់តែមើលអំពីការរស់នៅតាមបែបចម្រុះជាតិសាសន៍ខ្ញុំគិតថានៅសហរដ្ឋអាមេរិកក៏មិនមានមិនតិចរយជាតិសាសន៍ដែរនៅអូស្ត្រាលីក៏មិនតិចជាង100ជាតិសាសន៍ដែរក៏ប៉ុន្តែគេសួរថាតើចុះហេតុអីបានកម្ពុជាចម្បាច់ព្រួយរឿងព្រួយនេះគឺដោយសារតែយើងនេះវាមានស្ថានភាពនយោបាយនឹងវាខុសពីគេទី1គឺយើងបន្តតែជួបប្រទះតែនឹងរឿងចំនួនផ្ទៃក្នុងគ្នាឯងនឹងវានៅតែបន្តជាប់រហូតហើយយើងអត់ទាន់ដឹងថាថ្ងៃណានឹងគេនាំវាបញ្ចប់ទេឬនោះបាទហើយរឿងទី2ទៀតប្រទេសយើងជាប្រទេសមួយដែលមានសេដ្ឋកិច្ចទួនខ្សោយសូម្បីនៅក្នុងអាស៊ាននេះក៏យើងនៅតែជាប្រទេសក្រទី1ខាងក្រោមគេឬក៏បានត្រឹមទី2ក្នុងឆ្នាំកន្លងមកហើយបាទអញ្ចឹងនៅក្នុងស្ថានភាពបែបនេះនៅពេលដែលយើងកំពុងបែកបាក់គ្នាការអនុវត្តច្បាប់របស់យើងក៏មិនបានតឹងរឹងហើយប្រទេសយើងជាប្រទេសក្រនេះទៀតគឺវានឹងអាចជំរុញឲ្យពលរដ្ឋប្រទេសមួយនេះកម្លាំងពលកម្មប្រទេសមួយនេះគឺมันអាចរស់នៅក្នុងលើទឹកដីឬស្រុកខ្លួនឯងបានទេគឺសំឡឹងមើលប្រទេសដទៃគឺជាកន្លែងដែលរស់សំខាន់បាទហើយទៅនឹងហើយដែលជាចំណែកមួយដែលជួនកាលពេលខ្លះធ្វើឲ្យការមើលឃើញរវាងរដ្ឋាភិបាលកម្ពុជាហើយនិងប្រទេសជិតខាងពិសេសដូចវៀតណាមដូចចិនអីនេះក៏ជួនកាលអាចមើលឃើញខុសគ្នាអាចមើលខុសគ្នាត្រង់ថាសម្រាប់ប្រទេសកម្ពុជាយើងមើលទំនាក់ទំនងរវាងយើងជាមួយនឹងវៀតណាមជាមួយនឹងចិនគ្រាន់តែសម្រាប់ធ្វើម៉េចឲ្យមានទំនាក់ទំនងល្អដើម្បីឲ្យរស់ដើម្បីរក្សាអំណាចនឹងឲ្យបាននៅតទៅទៀតកាន់អំណាចតទៅទៀតក៏ប៉ុន្តែក្រែងលោកប្រទេសជិតខាងគេមិនមើលដូចយើងបាទប្រទេសជិតខាងគេអាចមើលតាមខ្មែរយើងដែលនិយាយថាគេចាប់ចង្វាសម្លឹងត្រោយគេមើលអីផ្សេងក្រៅពីនឹងទៀតដែលតម្រាប់នឹងយើងដឹងខ្លួនថាយើងបានចូលសម្រាប់លោកបណ្ឌិតតើលោកបណ្ឌិតគិតថាតើគេមើលអ្វីដែលជាពិតប្រាកដនឹងលោកបណ្ឌិតបាទដូចយើងមើលពីទស្សនវិជ្ជានៃចិនខ្ញុំសម្រាប់ខ្ញុំយល់ឃើញផ្សេងពីអ្វីដែលរដ្ឋាភិបាលបានលើកឡើងថាទំនាក់ទំនងចិននិងកម្ពុជាជាទំនាក់ទំនងមិត្តភាពស្មារតីគ្នាក៏ប៉ុន្តែខ្ញុំមើលទៅសម្រាប់កម្ពុជាដែលយើងរត់ទៅពឹងចិននេះក៏ពឹងដើម្បីឲ្យតែខ្លួនឯងបានរស់និងជួយបាទថ្មីឲ្យបានមានជាជំនួយសំខាន់សំខាន់មកដើម្បីពង្រឹងសេដ្ឋកិច្ចរបស់ខ្លួននៅពេលដែលខ្លួននឹងចាប់ផ្ដើមដើរចេញអំពីទំនាក់ទំនងជាមួយនឹងប្រចាំប្រទេសប៉ុន្តែប្រទេសចិនវិញគឺគេអាចមើលឃើញខុសពីយើងគឺគេយកកម្ពុជានឹងធ្វើជាតំបន់ភូមិសាស្ត្រនយោបាយរបស់គេបាទហើយចិនតាមធម្មតាប្រទេសមហាអំណាចគេមិនដែលប្រាប់យើងថាគេនឹងប្រើយើងសម្រាប់ធ្វើអីប៉ុន្តែគឺគេបានរៀបចំផែនការរបស់គេសម្រាប់រយៈពេលវែងហើយយើងដែលយើងអត់ដឹងយើងអត់មានសមត្ថភាពក្នុងការគិតនឹងយើងក៏ចេះថាហើយជាមួយគេទៅក៏ប៉ុន្តែពីដំណាក់កាលមួយទៅដំណាក់កាលមួយពីមួយឆ្នាំទៅមួយឆ្នាំគឺយើងចេះតែចូលទៅក្នុងកដាប់ដៃគេនឹងម្ដងបន្តិចម្ដងបន្តិចកាន់តែជ្រៅទៅជ្រៅដល់ពេលណាមួយនោះវាស្រាប់ដល់ពេលយើងចង់និយាយពីរឿងអីផ្សេងយើងលែងហ៊ាននិយាយជាមួយគេកើតដោយសារតែអត្តពលរបស់គេនឹងបានគ្របដណ្ដប់រួចស្រេចមកលើយើងរួចហើយទី2ទៀតពេលដែលយើងផ្ដាច់ទំនាក់ទំនងពីប្រទេសដទៃទៀតនឹងគឺវាហាក់ដូចជាធ្វើឲ្យយើងនឹងកាន់តែលែងមានរំពឹងទៅកន្លែងណាផ្សេងក្រៅពីមើលឃើញតែមហាមិត្តតែមួយនឹងទេដែលអាចជួយយើងបានហើយអានេះវាជាគ្រោះថ្នាក់មួយសម្រាប់សង្គមជាតិនៅពេលអនាគតហើយក៏វាអាចធ្វើឲ្យយើងនឹងដើរឃ្លាតចេញពីអ្វីដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញផងដែរបាទប៉ុន្តែលោកបណ្ឌិតដូចថាមានការលើកឡើងថាប្រសិនបើគណៈបកប្រជាជនកម្ពុជាជាពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនសាងមិត្តភាពដែកថែបមិនសាងទំនាក់ទំនងស៊ីជម្រៅរឹងមាំជាមួយចិនទេនោះលោកនឹងបាត់បង់អំណាចហើយ
លោកដឹងស្រាប់ហើយថាកាលណាបាត់បង់អំណាចនឹងប៉ះពាល់ទៅដល់ការបន្តវេនកូនចៅរបស់គាត់ទៅថ្ងៃមុខទៀតតើបញ្ហានេះបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅស្និទ្ធស្នាលជាមួយនឹងប្រទេសលោកសេរីវិញវាអាចនឹងធ្វើឲ្យអំណាចរបស់លោកនឹងដូចថាបាត់បង់ដែរទេលោកបណ្ឌិតបាទដូច្នេះហើយបានជាលោកហ៊ុនសែនព្យាយាមចាប់ដៃជាមួយប្រទេសចិនរឹងមាំដើម្បីកសាងឬក៏ដើម្បីរក្សាអំណាចរបស់លោកនឹងបាទចេះបើសិនជាយើងមើលពីទស្សនវិជ្ជាច្រកពីរច្រកទី1គឺច្រកដែលតាក់ទងទៅនឹងតំណាក់តំណងរវាងចិនកម្ពុជានៅក្នុងឆ្នាំ2008គឺថានៅពេលនោះយើងកំពុងតែមានវិបត្តិជាមួយនឹងប្រទេសថៃគឺចម្បាំងនៅព្រះវិហារណាគឺពេលនោះយើងឃើញថាតំណាក់តំណងគឺវត្តមាននៃការពង្រីកតំណាក់តំណងរវាងចិននិងកម្ពុជានោះគឺចាប់ផ្ដើមនៅពេលនោះបាទយើងបានធ្លាប់លឺមានព័ត៌មានទៅជាការបញ្ជូនកងយើងហៅថាបញ្ជូននៅគ្រឿងឧបករណ៍យោធាអីមកគ្រប់គ្រងដល់កងអង្គរៈអីហ្នឹងគឺយើងចាប់ផ្ដើមលឺតាំងពីឆ្នាំ2008អស់បាទហើយលក្ខខណ្ឌនៃការចុះហត្ថលេខាអីទៅលើដីសម្បត្តិសេដ្ឋកិច្ចនៅកំពង់សោមនៅកោះកុងនៅអីនេះក៏ចាប់ផ្ដើមនៅក្នុងពេលនោះដែរគឺភ្លាមភ្លាមក្រោយពីមានការមានភាពស្ងប់ស្ងាត់ទៅវិញនៅក្នុងសង្គ្រាមរវាងកម្ពុជាថៃណាបាទហើយចាប់តាំងពីពេលនោះមកនឹងគឺយើងឃើញថាមានការផ្លាស់ប្ដូរទស្សនកិច្ចពីគ្នាទៅវិញទៅមករវាងប្រទេសទាំងពីររហូតដល់នៅក្នុងឆ្នាំ2013គឺទៅពេលនោះគឺយើងឃើញថាគណៈបកកណ្ដាលអំណាចនឹងគឺចាប់ផ្ដើមមានការព្រួយបារម្ភកាន់តែច្រើនឡើងច្រើនឡើងដោយសារតែពីមួយថ្ងៃទៅមួយថ្ងៃពេលនោះគឺយើងដឹងហើយថាត្រូវប្រឈមជាមួយនឹងបញ្ហាសង្គមជាច្រើនពិសេសគឺពរដ្ឋតវ៉ារឿងដីធ្លីអីនេះគឺមានច្រើនមែនទែនណាហើយរហូតដល់នៅក្នុងឆ្នាំ2013ហ្នឹងគឺមួយថ្ងៃហ្នឹងកងកម្លាំងសន្តិសុខនៅក្នុងភ្នំពេញហ្នឹងទាំង PM ទាំងប៉ូលីសហ្នឹងគឺយើងឃើញដឹកចុះដឹកឡើងមានដាក់របាំងដែកអីនៅតាមផ្លូវហ្នឹងស្ទើរតែរៀងរាល់ថ្ងៃហើយមានពេលមួយហ្នឹងក៏សែតភ្នំពេញពោបាននិយាយថារហូតដល់ចំណុចខ្ពស់មួយដែលពេលនោះគឺការធ្វើបាតកម្មតាក់ទងនឹងតវ៉ារឿងដីធ្លីមានរហូតដល់3 4ក្រុមនៅក្នុងទីក្រុងភ្នំពេញដោយរួមមានទាំងការរៀបចំគ្នាទៅអង្គុយនៅមុខព្រះរាជវាំងដើម្បីសុំអន្តរាគមន៍ពីអង្គមហាក្សត្រផងដែរបាទគឺនៅពេលនោះគឺទស្សនវិជ្ជានៃការគ្រប់គ្រងរបស់គណៈបកកណ្ដាលអំណាចនឹងគឺមានការព្រួយបារម្ភច្រើនមែនទែនមកហើយពេលនោះនៅក្នុងឆ្នាំ2013ហ្នឹងក៏វាមានសច្ចនាករមួយដែលបង្ហាញឲ្យមានកន្តការព្រួយបារម្ភឡើងហ្នឹងគឺការធ្លាក់ចុះនៅប្រជាប្រិយភាពដែលពេលនោះគឺកម្លាំងអ្នកគ្រប់គ្រងគណៈបកប្រឆាំងហ្នឹងបានកើនឡើងតែក្នុងរយៈពេលមួយឆ្នាំទេគឺពីឆ្នាំ2012ដែលមានចំនួនប្រមាណជា1.8លាននាក់ក្នុងរយៈពេលមួយឆ្នាំក្រោយមកនៅក្នុងការបោះឆ្នោតឆ្នាំ2013គឺកម្លាំងនៃការគ្រប់គ្រងរបស់គណៈបកប្រឆាំងហ្នឹងគឺកើនឡើងរហូតទៅដល់2,900,000នាក់បើនិយាយជាង1,000,000នាក់តែក្នុងរយៈពេល1ឆ្នាំបាទពេលនោះហើយដែលមានការបាតកម្មរួមទាំងសម្លេងគណៈបកប្រឆាំងហើយយើងក៏ចាប់ដើមឬសូពាកបដិវត្តពណ៌ហ្នឹងមកបាទគឺបដិវត្តពណ៌នេះវាកើតចេញពីនោះហើយការនោះគឺយើងឃើញថាចិនហ្នឹងចាប់ដើមកំពុងតែបើកយុទ្ធនាការនៅក្នុងឆ្នាំ2013ដើម្បីលក់គម្រោងឬក៏ផ្សព្វផ្សាយគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយបាទគឺពេលនោះហើយដែលយើងឃើញថាតំណាក់តំណង One Belt One Road ដែលធ្វើឲ្យកម្ពុជានិងចិនហ្នឹងคล้ายទៅជាមិត្តភាពដ៏ស្អិតរមួតជាមួយគ្នាហ្នឹងគឺលោកបណ្ឌិតសុំកាត់លោកបណ្ឌិតតិចថាបាទលោកបានសង្កាត់លំដិតតិចថាកន្លែងក្នុងអំឡុងពេលនោះក៏លោកសំរងស៊ីដែលជាប្រធានគណៈបកសង្គ្រោះជាតិពេលនោះហ្នឹងក៏បានទៅប្រទេសចិនហើយបង្ហាញនៅការគ្រប់គ្រងដោយថាមានការជួបផ្សាយពីព័ត៌មានប្រទេសចិនមកដែលសារព័ត៌មាននេះប្រហែលខែមុននេះបានមានការជួបផ្សាយបៃធ្លាយតាមមានការចាយតតគ្នាតាម Facebook ហើយមាននៅពេលនោះដែលលោកសំរងស៊ីបាននិយាយជាមួយនឹងសារព័ត៌មានចិនថាលោកគ្រប់គ្រងគោលនយោបាយរបស់ចិនហើយលោកបាននិយាយថាទៀតថាដូចថាប្រទេសអាមេរិកអីមិនដែលទទួលបានលុយមករៀលជួយដល់គណៈបកប្រឆាំងទេបានតែគេជួយតែខាងផ្នែកគំនិតខាងផ្នែកអីទៅវិញតើពេលនោះលោកមនិតយល់ថារបត់នៅពេលនោះនយោបាយពេលនោះវាមានភាពខុសគ្នារបៀបមិនដែរលំដិត
នៅពេលដែលមានលោកសំមីស៊ីនិយាយជាមួយចិនហើយស្របពេលដែលរដ្ឋាភិបាលក៏ចាប់ដៃជាមួយចិនដែរលំដិតបាទបាទតាមដែលខ្ញុំដឹងគឺតំណាក់តំណងរវាងអេដាមសំស៊ីជាមួយនឹងមន្ត្រីជាន់ខ្ពស់ចិនហ្នឹងគឺមានតាំងពីជំនាន់សម្ដេចតានៅម្ល៉េះបាទហើយការជួបគ្នាហ្នឹងក៏ជួបតាមរយៈការសម្របសម្រួលរបស់សម្ដេចតាដែរបាទក៏ប៉ុន្តែតាមប្រភពដែលខ្ញុំបានដឹងហ្នឹងគឺតំណាក់តំណងរវាងអេដាមសំស៊ីជាមួយនឹងចិនហ្នឹងគឺចាប់ផ្ដើមមានភាពជូរចត់រវាងជូរចត់ជាមួយគ្នាគឺនៅពេលដែលអេដាមសំស៊ីនឹងបានចូលរួមជាមួយនឹងគណៈបកប្រជាធិបតេយ្យនៅប្រទេសតៃវ៉ាន់បាទអានេះជារឿងមួយដែលចាប់ផ្ដើមធ្វើឲ្យចិនហ្នឹងគឺហាក់ដូចជាលែងទុកចិត្តមកលើគណៈបកប្រឆាំងនៅកម្ពុជាហើយលែងទុកចិត្តមកលើអេដាមសំស៊ីហ្នឹងគឺក្រោយពីគេឃើញថាអេដាមសំស៊ីនឹងបានដើរចូលទៅក្នុងការពង្រឹងទំនាក់ទំនងជាមួយនឹងគណៈបកប្រជាធិបតេយ្យនៅតៃវ៉ាន់ដែលចិនតែជារឿងរសើបបំផុតសម្រាប់ប្រទេសចិនបាទនេះជាចំណុចចុងក្រោយនៃទំនាក់ទំនងរវាងអេដាមសំស៊ីនឹងរដ្ឋាភិបាលចិនបាទហើយក្រោយពីនោះមកយើងឃើញថាភាពរកម្មរកុសរវាងចិនដែលជាមើលមកខ្សែភ្នែករបស់ចិនមើលមកគណៈបកប្រឆាំងហ្នឹងគឺចាប់ផ្ដើមមានបញ្ហាតាំងពីពេលនោះមកបាទបាទប៉ុន្តែចង់សួរលោកលោកនេះខ្ញុំគាត់ទៅជាពុកដែលខ្ញុំដឹងទេក៏ប៉ុន្តែប្រហែលជាបើមានទោះខុសទាំងណាគឺខ្ញុំសូមអេដាមសំស៊ីអភ័យទោសផងក៏លោកខ្ញុំនិយាយទៅវាមិនបានអស់ក្នុងជុំជួយប៉ុន្តែអ្វីដែលខ្ញុំដឹងពីខាងក្រៅហ្នឹងគឺចិនបាត់បង់ទំនុកចិត្តជាមួយនឹងអេដាមសំស៊ីនេះគឺនៅពេលដែលអេដាមបានទៅតាក់ទងជាមួយនឹងមន្ត្រីរបស់តៃវ៉ាន់បាទនេះជារឿងចុងក្រោយបាទបាទបាទលំដិតចង់សួរលំដិតចេះហេតុអីបានជាកន្លងមកគឺថាគ្រប់មេដឹកនាំទាំងអស់ហេតុអីបានជាតែងតែចាប់យកប្រទេសចិនចង់កសាងទំនាក់ទំនងដ៏ស្អិតស្មួតជាមួយប្រទេសចិនដូច្នេះទៅវិញហើយដូចថាកម្ពុជាតែប្រកាសខ្លួនថាជាប្រទេសវិជាធិបតេយ្យស្រឡាញ់នៅវិជាធិបតេយ្យហ្នឹងហេតុអីបានជាមួយក៏ដូចថាតែងតែចាប់យកប្រទេសដឹកនាំតាមបែបកុម្មុយនីសទៅវិញលំដិតតាមពិតទៅការរក្សាទំនាក់ទំនងរវាងចិននិងកម្ពុជាក៏មិនមានអីដែលជាការខុសឆ្គងដែរបើកាលណាយើងនិយាយអភិក្រិតវាត្រូវតែទំនាក់ទំនងជាមួយចិនទំនាក់ទំនងជាមួយអាមេរិកឬក៏ទំនាក់ទំនងជាមួយមហាអំណាចដទៃទៀតដែរបាទប៉ុន្តែក៏សំខាន់នៅក្នុងប្រទេសយើងនេះកាលណានៅពេលដែលយើងចាប់ផ្ដើមទំនាក់ទំនងជាមួយចិនគឺស្ថានភាពស្តៀងហៀនៅពេលដែលយើងតាក់ទងចិនយើងហាក់ដូចជាទទួលរងនៅឥទ្ធិពលមួយពីគេដែរដល់ទឹកតាមរយៈការបដួលខ្លួនទៅលើចិនក៏ប៉ុន្តែធ្វើការរិះគន់ទៅដល់មហាអំណាចដទៃទៀតឬធ្វើការផ្ដាច់ទំនាក់ទំនងមកជាមួយនឹងមហាអំណាចដទៃទៀតដូចយើងឃើញកាលពីសម្ដេចតាហ្នឹងគឺដូចគ្នាដែរគឺយើងរត់ទៅរកចិននៅពេលដែលយើងហ្នឹងហាក់ដូចជាកំពុងតែទទួលនៅការងាររងគ្រោះខ្លួនឯងនៅក្នុងប្រទេសដែលវិបត្តិនយោបាយលែងស្ដាររួចអញ្ចឹងមានតែចេញទៅពឹងតែគេដូចចេះយើងចង់បានន័យថាយើងទៅពឹងចិនហ្នឹងគឺពឹងនៅពេលដែលយើងលង់ទឹកបានយើងទៅពឹងគេបាទនេះជារឿងមួយសំខាន់ដែលយើងត្រូវចាំនៅក្នុងប្រវត្តិសាស្ត្រហើយបើយើងមើលពីស្ថានភាពទំនាក់ទំនងចិនជាមួយនឹងកម្ពុជាបច្ចុប្បន្នហ្នឹងក៏វាអាចមានដំណើរស្តៀងគ្នានឹងដែរគឺនៅពេលដែលយើងធ្លាក់ខ្លួននៅក្នុងភាពងាយរងគ្រោះគឺយើងទៅពឹងគេឲ្យជួយស្រោចស្រង់យើងអានេះជារឿងសំខាន់ក៏ប៉ុន្តែសម្រាប់ខ្ញុំការទំនាក់ទំនងរវាងចិនកម្ពុជានេះវាជារឿងមួយដែលជាមិនផុតក៏ប៉ុន្តែយើងត្រូវព្យាយាមធ្វើយ៉ាងណាកុំឲ្យទៅអោបជើងចិនក៏ប៉ុន្តែធាក់មហាអំណាចដទៃទៀតឲ្យចេញឬក៏ធ្វើការរិះគន់មហាអំណាចដទៃទៀតគ្រាន់តែធ្វើដើម្បីឲ្យចិនសប្បាយចិត្តជាមួយយើងនោះអាហ្នឹងគឺទីមួយវាខុសនឹងអ្វីដែលជាដែលយើងបានចែងនៅក្នុងរដ្ឋធម្មនុញ្ញផងហើយនឹងមួយទៀតវានឹងធ្វើឲ្យនយោបាយការបរទេសរបស់យើងវាបាត់បង់នៅតុល្យភាពរវាងមហាអំណាចអញ្ចឹងទៅសម្រាប់ប្រទេសយើងដែលជាប្រទេសក្រីក្រនេះគឺងាយណាស់ក្នុងការដែលគេយកទៅប្រើធ្វើជាបាល់សម្រាប់ទាត់ទៅទាត់មកទៅរីឯយើងនេះគឺជាអ្នករងគ្រោះដែលអាចថ្ងៃណាមួយគេទាត់ទៅបែកបាល់នឹងបាទបាទលោកបណ្ឌិតមាសនេះឥឡូវនេះមានសំណួរពីអ្នកទស្សនារបស់យើងម្នាក់គាត់ដាក់ឈ្មោះថាបុព្វាកុមារគាត់ថាសុំសួរត្រង់ទៅលោកបណ្ឌិតមាសនីផ្ទាល់តែម្ដងគាត់ថាបើយោងតាមស្ថានភាពតានតឹងលើវិស័យសេដ្ឋកិច្ចដោយការហុំពាត់
សួរថាតើរបបក្រុងភ្នំពេញអាចលេបថ្នាំសម្រាប់ខ្លួនឬក៏ក៏ទាត់ជំនួយ EBA ចោលរួចបន្តក្រាញអំណាចដដែលបាទអឺបើតាមដែលយើងមើលមកដល់ពេលនេះហាក់ដូចជាមិនទាន់មានសញ្ញាណាមួយដែលរដ្ឋាភិបាលទីក្រុងភ្នំពេញនឹងព្យាយាមទាញស្ថានភាពឲ្យមកនៅធម្មតាវិញដាក់បាននៅឡើយទេបាទរឿងមូលហេតុដែលខ្ញុំប៉ាន់ប្រមាណបែបនេះគឺដោយសារតែយើងឃើញរយៈពេលកន្លងមកហើយការរងចាំឆ្លើយតបទៅជាមួយលក្ខខណ្ឌរបស់ EBA ហ្នឹងក៏ជាយុទ្ធសាស្ត្រនៃការទិញពេលវេលារបស់រដ្ឋាភិបាលនៅក្នុងស្រុកដែរគឺតាមរយៈការព្យាយាមធ្វើយ៉ាងម៉េចដើម្បីឲ្យកម្លាំងរបស់គណៈបកប្រឆាំងហ្នឹងចុះខ្សោយទៅវិញឬក៏ត្រូវបែកបាក់គ្នាទាំងស្រុងតែម្ដងអានេះជាទោះបីជាមិនបាននិយាយជាសាធារណៈក៏ដោយប៉ុន្តែវាជារឿងមួយដែលយើងមើលឃើញហើយជាបទពិសោធន៍ដែលយើងធ្លាប់ដឹងតាំងពីដើមមកដោយសារតែស្ថានភាពតានតឹងផ្នែកនយោបាយនៅស្រុកខ្មែរយើងនេះគឺវាកើតឡើងនៅចំពេលដែលប៉ុន្តែបណ្ឌិតមើលឃើញថាតើគណៈបកប្រឆាំងកំពុងតែជួលសងទៅនឹងអ្វីដែលលោកហ៊ុនសែនចង់បាននឹងដែរទេដោយថាលោកបណ្ឌិតថាលោកហ៊ុនសែនកំពុងតែទិញពេលវេលាហើយស្របពេលជាមួយដើម្បីឲ្យគណៈបកប្រឆាំងនឹងមានការបែកបាក់ខ្ទេចខ្ទាំថែមទៅទៀតសិននោះលោកបណ្ឌិតបាទអឺបាទអានេះវាអាចដែរបើសិនជាសំទោសខ្ញុំនិយាយនេះមិនមែនជាអ្នកដែលខ្ញុំកាន់ជើងគណៈបកប្រឆាំងនេះប៉ុន្តែបើសិនជាគណៈបកប្រឆាំងគាត់មិនមានធ្វើអីទេហើយគាត់នៅចាំតែទៅដើរជាមួយនឹងការទិញពេលវេលាដែរហ្នឹងអាហ្នឹងបានន័យថាអ្នកទាំងពីរហ្នឹងដើរស្របជើងគ្នាបាទបើសិនជាក្នុងស្ថានភាពបែបហ្នឹងបើយើងដឹងថាមកខាងទិញពេលវេលាមកខាងទីគាត់ត្រូវតែធ្វើការពង្រឹងខ្លួនឯងឡើងវិញហើយពិនិត្យមើលធ្វើការកំណែតម្រង់អីយ៉ាងម៉េចដើម្បីធ្វើការឲ្យបានខ្លាំងជាងមុនទៅដើម្បីរៀបចំខ្លួនហើយនៅពេលណាដែលចលនារបស់គណៈបកប្រឆាំងនឹងអាចមានកម្លាំងខ្លាំងនេះខ្ញុំមិននិយាយពីរឿងខ្លាំងការជេរប្រមាថគ្នាទេប៉ុន្តែខ្លាំងខាងការរៀបចំខ្លាំងខាងគោលនយោបាយទាំងអតចរិតទាំងអីទាំងអស់ទៅនឹងអាចធ្វើឲ្យគណៈបកកណ្ដាលអំណាចនឹងកាន់តែមានការព្រួយបារម្ភថែមទៀតហើយប៉ុន្តែព្រួយបារម្ភមួយគឺមិនមែនព្រួយបារម្ភតាមរយៈការមើលងាយទេប៉ុន្តែការព្រួយបារម្ភមួយគឺការព្រួយបារម្ភក្នុងការរៀបចំពង្រឹងសមត្ថភាពដើម្បីទប់ទល់គ្នាវិញបាទអញ្ចឹងពង្រឹងតាមវិធីណាទៅរំលឹកអាចធ្វើឲ្យដោយឲ្យមានប្រសិទ្ធភាពឲ្យមានកម្លាំងរឹងមាំនឹងអាចធ្វើតាមវិធីណាបានទៅស្របពេលដែលគណៈបកប្រឆាំងទីក្នុងនឹងគឺថាកំពុងតែមានការរង្គោះរង្គើមានការលៀបពណ៌ហែកហួគ្នាផ្ទៃក្នុងថាតើគណៈបកនេះអាចប្រមូលកម្លាំងរបស់ខ្លួនឲ្យរឹងមាំទាំងសងខាងនឹងដោយវិធីណាបានទៅលោកបណ្ឌិតបាទអឺបើសិនជាខ្ញុំសម្លឹងមើលថាខ្ញុំគឺការទស្សទាយមិនខុសទេនោះគឺការដាក់ខ្លួនឲ្យនៅជាអ្នកងាយរងគ្រោះនឹងយូរពេកបានន័យថាមិននិយាយមិនស្ដីមិនធ្វើអីទាំងអស់ហើយអានេះខ្ញុំទទួលស្គាល់ថានៅក្នុងក្រៅប្រទេសមានការរៀបចំធ្វើនេះធ្វើនោះក៏ប៉ុន្តែបើយើងមើលពីមន្ត្រីភាគច្រើនទៀតហើយដោយសារតែពួកគាត់ស្ថិតនៅក្រោមច្បាប់118អ្នកនឹងផងទៀតគឺម្នាក់ហាក់ដូចជាឬក៏អ្នកខ្លះហាក់ដូចជាកំពុងតែទុកខ្លួនឯងថាជាអ្នករងគ្រោះទៅដើម្បីឲ្យអន្តរជាតិនឹងមើលមកថាពួកយើងជាពួកអ្នករងគ្រោះនិងងាយរងគ្រោះអញ្ចឹងបរទេសត្រូវតែជួយបង្ខំជួយធ្វើអីតទៅទៀតបាទហើយរឿងថាតើគណៈបកប្រឆាំងត្រូវធ្វើយ៉ាងម៉េចនោះអានឹងខ្ញុំសុំមិនធ្វើផ្ដល់ការផ្ដល់អនុសាសន៍ទេកាលណាខ្ញុំផ្ដល់អនុសាសន៍ទៅវានឹងអាចធ្វើឲ្យមានការចោទប្រកាន់ពីបកម្ខាងទៀតថាយើងនឹងបើកផ្លូវឲ្យសញ្ញាអីទៅគណៈបកប្រឆាំងបាទអញ្ចឹងខ្ញុំសុំមិននិយាយជាសាធារណៈបាទបាទលោកដិតចង់បន្តថាគណៈក្រមមន្ត្រីបពប្រឆាំងទាំង110អ្នកជាងនឹងដែលត្រួតជាប់បំរាមនយោបាយនឹងមិនត្រូវស្ងាត់ស្ងៀមទេគួរតែធ្វើសកម្មភាពឡើងវិញមិនចឹងលោកបណ្ឌិតបាទនៅក្នុងច្បាប់គេគ្រាន់តែមិនឲ្យសុំទោសខ្ញុំមិនមែនជាការបំផុសបំផុលទេប៉ុន្តែក្នុងច្បាប់គេគាត់និយាយថាមិនឲ្យអ្នកទាំងអស់គ្នាមកធ្វើនយោបាយក៏ប៉ុន្តែការគ្រាន់តែជួបជុំគ្នាដើម្បីតែជែកគ្នាពីបញ្ហានយោបាយខ្ញុំគិតថានឹងអត់ខុសច្បាប់ទេបាទការគាត់ទៅជែកនេះពីបញ្ហាសង្គមផ្សេងៗអានឹងវាអត់មានខុសច្បាប់ទេកុំតែនាំគ្នាទៅប្រមូលដើម្បីប្រមូលផ្ដុំគ្នាហើយធ្វើការតវ៉ាឲ្យសង្គ្រោះជាតិមកវិញអានឹងវាខុសក្នុងច្បាប់របស់គេនឹងបាទប៉ុន្តែបើគាត់តែជែកគ្នាពីរឿងនយោបាយពីរឿងសង្គមអីខ្ញុំគិតថាមន្ត្រី
សង្គ្រោះជាតិខ្លះហ្នឹងក៏កុំគួរស្ងាត់ស្ងៀមពេកណាក៏មកគួរតែមានការនិយាយស្ដីខ្លះទៅដើម្បីឲ្យវានៅជាគេហៅជាចរន្តនយោបាយមួយដែលវានៅរស់រវើកកុំឲ្យវាបាត់ហើយយើងដឹងហើយថានៅក្នុងសង្គមមួយដែលមានស្ថានភាពដូចស្រុកយើងនេះគណៈបកកណ្ដាលអំណាចគេប្រើនយោបាយមួយគឺនយោបាយខ្លែងឆាបពូនមន់ខ្លែងឆាបពូនមន់នេះគឺបានន័យថានៅពេលដែលមន់វាអត់មានមេនៅអញ្ចឹងគឺខ្លែងហ្នឹងចេះតែហើររេរោមើលទៅហើយបន្តិចទៅក៏បង្អើកូនមន់នេះបន្តិចក៏បង្អើកូនមន់នោះទៅមន់ណាដែលងាយចាប់បានក៏ចាប់យកមកទៅបាទនេះជារឿងដែលខ្ញុំមើលឃើញណាអញ្ចឹងដើម្បីដោះស្រាយរឿងហ្នឹងគេសួរថាតើមន់ហ្នឹងត្រូវធ្វើម៉េចខ្លះដើម្បីកុំឲ្យក្អែកហ្នឹងកុំអាចកុំឲ្យស្ទាំងហ្នឹងវាចេះតែមកចាប់បានម្ដងមួយបាទខ្ញុំគាត់នឹងបង្ហើបប៉ុណ្្នឹងបាទសូមអរគុណបាទបាទសូមអរគុណច្រើនលោកបណ្ឌិតមាសនេះដែលលោកបណ្ឌិតបានចូលរួមជាមួយនឹងសារព័ត៌មាននៅ Cambodia Daily នារាត្រីនេះក្នុងការបកស្រាយបញ្ហាជាច្រើនពាក់ព័ន្ធនឹងបញ្ហា EBA ផងពាក់ព័ន្ធទៅនឹងទំនាក់ទំនងរវាងកម្ពុជាជាមួយចិនផងនិងពាក់ព័ន្ធជាមួយនឹងគណៈបកប្រឆាំងផងគណៈបកកណ្ដាលអំណាចផងបាទសូមអរគុណច្រើនលោកបណ្ឌិតហើយនឹងសង្ឃឹមថាយើងនឹងជួបគ្នានៅពេលក្រោយទៀតលោកបណ្ឌិតបាទសូមជម្រាបលាលោកបណ្ឌិតបាទសូមជម្រាបលាបាទសូមអរគុណបាទបាទបាទយើងខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលតាមដានទស្សនាកម្មវិធីផ្សាយរបស់សារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook ហើយយើងក៏សូមអរគុណទូផងដែរចំពោះសំណួររបស់លោកអ្នកដែលបានសរសេរនៅក្នុងកម្មវិធីរបស់យើងហើយយើងមិនបានយកមកដើម្បីសួរទៅលើវាគ្មិនលោកបណ្ឌិតមាសនីដោយផ្ទាល់បានគ្រប់គ្នាបាទហើយយើងសូមអរគុណទូចំពោះបញ្ហានេះបាទសារព័ត៌មាន The Cambodia Daily ក៏សូមអរគុណនិងសូមជម្រាបលានៅពេលនេះផងដែរហើយប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់អីសូមសរសេរមកកាន់កម្មវិធីយើងតាមអាសយដ្ឋាន www.facebook.com/withoutfearoffavorkh បាទនៅពេលនេះខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់នៃសារព័ត៌មាន The Cambodia Daily សូមអរគុណនិងសូមជម្រាបលារាត្រីសុខ